ដានានិយៈសូត្រដែលយើងយកមកសូត្រថានមោមេសពពុទ្ធានំឬក៏ហៅថាវិបស្សសនមត្តចកមន្តសៈសូត្រទៅកន្លែងហ្នឹងឈ្មោះថាព្រះបរិត្តរសានៅដែនអាមនុស្សគេមានដែនរបស់គេដែនតំណឹងគេកាន់កាប់នៅតំណឹងយើងចូលមកតំណឹងយើងសូត្រមកព្រំដែនហ្នឹងគេជួយថែអាសាការពារយើងបានសុខណាញោមណាអញ្ចឹងបានមានប្រវត្តិធម៌ហ្នឹងប្រវត្តិធម៌ករណីមិនអមនុស្សទេវតាខ្លះធុញនឹងលោកហើយលោកមកគង់នៅក្នុងព្រៃដើមឈើហ្នឹងហើយកន្លែងគេនៅលើដើមឈើហ្នឹងគេសិលទៀតជាងលោកមានតែហ៊ាននៅអីគេចុះក្រោមលោកទៅបិណ្ឌបាតបាត់គេឡើងវិញដល់ទៅលោកមកវិញគេចុះក្រោមទៀតអាឡ័យទៅពោកូនចៅចុះឡើងចុះឡើងធុញលោកហ្មងនេះលោកគិតទៅណាទេស្មានតែនៅមួយថ្ងៃពីរនៅប្រុងនៅមួយអាយុមិនកើតទេដេញលោកចេញហ្មងនិមិត្តឈរឯខ្ពស់ក្បាលកប់មេឃឯណោះហើយជើងទល់ដីទៅកាច់មេឈើគប់ស្រែកគម្រាមខ្លាំងខ្លាំងដាក់មានឯណាមិនតាន់អរហ័តផងញោមម៉ាស៊ីនកែងតម្រងវត្តព្រាតទៅថ្វាយគុំព្រះអង្គព្រះអង្គឲ្យជួយផងដូចយើងថាសាមញ្ញតែខ្មោចលងដល់ចឹងបានព្រះអង្គថាមកពីពពុះភិក្ខុមិនចម្រើនធម៌មេត្តាដល់ពួកទេវតាដែលជាអមនុស្សអតិសមានកាយនៅកន្លែងហ្នឹងបានព្រះអង្គបង្រៀនធម៌ករណីយមត្តកុសលេហ្នឹងករណីយមេត្តសោតយកមកសូត្រទៅអាមនុស្សហ្នឹងគេថែអាសាគេការពារយើងវិញទៅញោមឃើញដែរជួយដល់គេគេជួយយើងជាទ្រឹស្ដីពុទ្ធមិនខុសទេដូចជាការធ្វើបុណ្យសូមប្រាថ្នាសុខហ្នឹងហើយអ្នកធ្វើបុណ្យហ្នឹងណោះហើយចឹងតែធ្វើទៅបានសុខបានចម្រើនចឹងហើយក្នុងការធ្វើបុណ្យឲ្យបានសុខតើយើងត្រូវអនុវត្តរបៀបម៉េចខ្លះព្រះពុទ្ធសម្ដែងថាទ្រព្យសម្បត្តិបែងមកជា4បោះចោះក្នុងជ្រោះជ្រៅបានន័យថាជ្រោះមាត់ញោមណាជ្រោះមាត់យើងនឹងចាយវាយតល់ខ្លួនហើយសងបំណុលចាស់ចិញ្ចឹមឪពុកម្ដាយមួយផ្នែកបលបំណុលថ្មីចិញ្ចឹមកូនមួយផ្នែកអាទី4ហ្នឹងទី2អធិតិពលីញោមញាតជាភ្ញៀវកិត្តិយសដែលមកត្រូវការបាយទឹកហូបយើងធ្វើដើម្បីទទួលភ្ញៀវខ្លះនៃអធិតិពលីតបប្រេតពលីជាទី3ដើម្បីញាតិកាសាច់សាលោហិតរបស់យើងដែលបាក់បែកចែកឋានទៅនោះយើងបែកចែកឧទ្ទិសជូនទៅគាត់ហ្នឹងក៏បរិច្ចាគមួយផ្នែកញោមឃើញណាហ៎ហើយមួយទៀតគេហៅថាទេវតាពលីទេវតាពលីគឺបូជាគោរពដល់ទេវតាញោមណាគោរពដល់ទេវតាហើយមួយទៀតញាតិទេពលីសង្គ្រោះដល់ញោមញាតិដូចជាញាតិញោមទៅនៅអាមេរិកទៅហើយទៅនៅកាណាដាទៅនៅស្វីសទៅនៅបារាំងដល់ហើយប៉ុន្តែនឹកឃើញខ្មែរនេះឈាមដូចគ្នាឈាមជ័រដូចគ្នាលើមាតុភូមិបានសុខតែយើងចង់ឲ្យគេសុខផងនឹងហើយចំណាយលុយកាក់ឈ្មោះថាពលីកាដើម្បីញាតិដល់តែយើងយកមកធ្វើគេហៅថាទេវតាពលីបូជាដើម្បីទេវតារៀបរំដាប់ស្អីខ្លះដើម្បីថ្វាយទេវតាទៅតាមលទ្ធិទេវរាជណានឹងគេហៅថាពលី5យ៉ាងមិនឲ្យចោលទេឥឡូវយើងអនុវត្តទៅតាមពលី5យ៉ាងហើយហើយចុះពពួកទេវតាអមនុស្សនឹងថែអាសាការពារយើងមែនដែរឬអត់អាត្មានាំសេចក្តីនេះដោយសារញោមម្ចាស់បុណ្យនៅខាងមុខសនំពរតាំងពីថ្ងៃមុនជួបនៅកពតគាត់ចង់ដឹងពីរឿងអមនុស្សនិងអ្នកថែអាសានិងអ្នកជួយធ្វើបាបយើងបញ្ជាក់ប្រាប់ឲ្យហើយញោមណាអមនុស្សកាចកាចមាន4ទី1កន្ធពូវាកន្ធ2វាពួកកន្ធពទេវតាពួកនឹងជំនាញផ្ទះពួកជំនាញផ្ទះជំនាញគាត់ជំនាញអាទេសពួកនឹងមកពីឈើព្រៃទេចូលចិត្តនៅឈើណាក៏អូបក៏អូបបើគេកាត់ឈើនឹងយកមកធ្វើផ្ទះពួកនឹងមកនៅជាមួយអាយុរាប់រយឆ្នាំហើយពួកនឹងបើសិនជាយើងដឹងគុណឪពុកម្ដាយថ្ងៃសិលចេះអុជធូបចេះគោរពប្រតិបត្តិថែអាសាការពារយើងយើងមិនដឹងគុណទោសខុសត្រូវមើលងាយម៉ែឪបន្តិចផ្ដាសាដាក់ទំងាយយើងធ្វើបាបយើងទៅជាឈឺថ្កាត់ទៅជាបង្កគ្រោះថ្នាក់ផ្សេងផ្សេងដូចគាត់លោកល្បីតែខ្មោចលងអញ្ចឹងតែគាត់ណាមិនបោសមិនសមាធទេមានសម្រាមសមិទ្ធសមុកហើយបន្ទោបងដាក់ឆ្អេះឆ្អាបខ្មោចលងញយហើយអារឿងហ្នឹងមកពីពួកគេហៅថាជំនាញគាត់ជំនាញផ្ទះនឹងពួកកន្ធពទេវតាឯពួកមួយទៀតដែលគេហៅថាកាន់កំផន់ធូវាកំផន់ធីវាប្រែថាយៈមានលឹងប៉ិនខមឬខ្លះថាមានពោះប្រប៉ិនពីងពួកហ្នឹងបានដល់ពួកអរិយទឹកពួកអរិយទឹកនេះមានអំណាចនៅក្នុងដែនទឹកបើយើងចោះនៅក្នុងទឹកដែនណាដែលយើងមនុស្សគ្មានធម៌មិនចេះគោរពគេជួនកាលមានគ្រោះថ្នាក់ប៉ះពាគេមានសិទ្ធិចាប់យើងដែរពួកទាំងអស់នៅក្នុងអំណាចនៃស្ដេចវេស្សវណ្ណជាស្ដេចទេវតាថែរក្សាពួកនឹងទាំងអស់ហើយមានអំណាចទេញោមណាដូចជាពពោធិសត្វនាំបងប្អូន3នាក់ទៅនោះ បងនោះឃ្លានទឹកពេកទៅដងទឹកចោះទៅដល់ចាប់បាត់បងមួយទៀតទៅចាប់បាត់ដល់ពពុរិស័ទទៅស្រែកសួរថាប្រកាសជាមានអមនុស្សនៅទីហ្នឹងថាណាណាចាប់អូនយើងគ្រាន់តែលឺប៉ុណ្ណេះអមនុស្សងើបតំណែងឲ្យឃើញភ្នែកស្រស់ថាយើងមកពីបងណែឯងគ្មានទេវធម៌ឥឡូវលែងបងយើងមកវិញមកយើងមានទេវធម៌ហើយសូត្រទេវធម៌ឲ្យស្ដាប់ទៅបានដោះលែងបងមកវិញអញ្ចឹងទេវធម៌ញោមចេះទៅកុំអរិយទឹកចាប់ហេរិអោតប្រសំបណ្ណោមានសេចក្តីហេរិមួយអោតបៈមួយខ្លាចបាបខ្មាស់ខ្ពើមបាបនិងស្អប់អំពើបាបនឹងហើយទេវតាថែអពួកកាចពួកទី3គេឲ្យឈ្មោះហៅថាយៈខោវាយៈខៃវាដែលយើងហៅថាយៈយៈហ្នឹងគឺតួព្រាបិសាចតាមសម្ដេចព្រះសង្ឃរាជជួនណាតបកស្រាយនៅក្នុងស្នាពហោះចុងក្រោយពួកព្រាបិសាចហ្នឹងឯងគឺពួកយៈពួកហ្នឹងគឺពួកកាចដែរបើយើងមិនចេះគោរពមិនចេះបប្រតិបត្តិទេពួកហ្នឹងធ្វើបាបនៅក្នុងព្រៃក្នុងផ្សៃពីដើមមានណាញោមមានរឿងក្នុងជាដកយើងច្រើនណាស់ដូចជាពីអ្នកឪពុកកូនទៅកាប់អស់នោះដល់ពេលអាថ្ងៃអាសៀនល្ងាចទៅបាត់គោឪពុកទៅរកគោឲ្យកូនទៅចាំប្រទេសកូនដេកលក់នៅនឹងទៅដល់ម៉ោងអាពួកយៈនឹងវាចេញដើររកស៊ីមកឃើញដល់មកឃើញកូននឹងត្រង់ចាប់ជើងកូននឹងស៊ីអាយៈមួយថាណែកុំកូននឹងកូនសិស្សពុទ្ធដែរគេមានធម៌ហ៎ចាប់វាមកចាប់ទៅជើងនៅគេដេកគ្នាពលាធម៌គេសូត្រឡើងអញ្ចឹងទៅដូចថានមោពុទ្ធសៈនមោពុទ្ធាយៈអីចឹងទៅញោមស្រាប់តែផ្លោងហ្មងសូត្រពុទ្ធាំសរណង្កឆាមិធម្មំសរណង្កឆាមិយៈនឹងផ្លោងចេញនេះដោយសារតែមានអំណាចធម៌ហ្នឹងអញ្ចឹងអត់ហ៊ានចាប់ទេយ៉ាមកថាមិនឃើញដែរអញថាកុំចាប់ទៅគេនឹងគេមានធម៌ទេឥឡូវយើងទទួលកម្មពៀយើងត្រូវការពារក្មេងហ្នឹងមកយុគទៅភ្លឺនៅយាមក្មេងហ្នឹងមកយុគកុំឲ្យយៈដតីមកធ្វើបាបទៀតកុំឲ្យខ្លាយមកខំដល់តែយាមមកយុគទេយៈមកអបសពថាទេឯងនៅហ្នឹងយើងទៅរកបាយវាហូបអើទៅទៅទេចឹងទៅចូលក្នុងវាំងទៅលួចបាយគេទុកថ្វាយស្ដាច់មកហ្មងយកភៀកស្ដាច់មកទៀតយកខ្ជុំយកអីមិនដឹងទេតែសេដាក់បាតភៀកហ្នឹងឲ្យហើយថាមិនមែនក្មេងនឹងលួចទេខ្ញុំនឹងជាយៈជាអមនុស្សដែលយើងហៅថាពួកគ្រាបេសាចហ្នឹងមកយកមកលួចយកទៅឲ្យក្មេងដើម្បីបំពេញពលិកម្មកុំឲ្យជាប់កម្មពីទៀតដល់ចឹងទៅញោមហើយនេះដឹងអីគេដាស់ឡើងហូបបាយហូបទៅបានដឹងដឹងតែត្រឹមថាខ្លួនឯងហ្នឹងកើតឡើងមកហ្នឹងដឹងថាខ្លួនឯងហ្នឹងជួបមនុស្សធំធំយកបាយមកឲ្យហូបតែប៉ុណ្ណឹងសុខស្រួលរហូតព្រលឹមឡើងគេឆោឡោបាត់បាត់ភេជាអ្នកហ្នឹងគេតាមរកឃើញក្មេងហ្នឹងកាន់គេចាប់ទៅថ្វាយស្ដាច់ថាចោលលួចស្ដាច់ពិនិត្យឃើញអសជ្រះថ្លាដឹងថាអូក្មេងប៉ុណ្ណឹងមានធម៌ទៅដល់ណាគេថែអាសាទេស្ដាច់ឲ្យរង្វាន់ថែមទៀតណាញោមកណានឹងអមនុស្សកាចមួយទៀតពពួកទី3មានរឿងច្រើនណាញោមតែនៅសំដែងសង្ខេបសង្ខេបជូនញាតិញោមតាមសំណូមពរអមនុស្សពួកទី4យើងហៅថានាគោវានាគីវាពួកនាគមួយម៉ាត់មានប្រភេទច្រើនអ្នកប្រងបួសគេហៅថានាគអ្នកប្រព្រឹត្តអំពើល្អមិនប្រព្រឹត្តអំពើអាក្រក់ដូចពុទ្ធគេហៅថានាគតម្រៃធំធំប្រព្រឹត្តល្អដែរគេហៅថានាគដែរហាត់ថានាគហើយពពួកសត្វពស់ធំធំជាស្ដេចពស់គេហៅថានាគដែរនាគមួយបែបទៀតអមនុស្សគឺពពួកទេវតាមួយបែបទៀតដែលមានតួនាទីនៅក្នុងស្រុកមនុស្សយើងនឹងដែរចាំមើលអាចប្រែកាឡាជាយមពិបាលដើរប្រមូលមនុស្សយើងនេះទៅឲ្យឋានយមរាជអាចប្រែកាឡាជាយមបាលទៅជួយវាយសត្វនរកទៀតក៏មានដែរហើយចឹងពួកនឹងបើយើងមានធម៌មានសិលថែអាសាការពារហើយអមនុស្សដែលជាទេវតាដូចជាយើងតែងហៅគោរពបូជានៅកន្លែងហ្នឹងយើងតែងហៅថាដូនម៉ៅពេជ្រនិលមិនចឹងញោមណាកន្លែងនេះធ្លាប់មានប្រវត្តិមកយូរឆ្នាំអាត្មានិយាយដល់កណ្ដឹងព្រឺក្បាលតាមការស្រាវជ្រាវទៅចង់និទានជូនញាតិញោមសង្ខេបបន្តិចបន្តួចដែរប៉ុន្តែសូមអភ័យទោសអំពីម្ចាស់កម្មសិទ្ធិបញ្ញាអស់លោកអ្នកស្រាវជ្រាវមិនមែនជារំលោភបំពានទៅលើកម្មសិទ្ធិបញ្ញាទេគឺថាសូមសម្ដែងនិទានជូនក្មេងខ្មាងចំនួនក្រោយឲ្យដឹងពីប្រភពប្រវត្តិខ្លះនិយាយតាក៏ចេះហើយហើយម្យ៉ាងទៀតទៅក៏សូមអភ័យទោសអំពីអមនុស្សអ្នកមានបារមីខ្លាំងប៉កែនៅកន្លែងនេះទាំងអស់ក្រែងអាត្មានិយាយទៅវាខុសពីការពិតជាឯកសារស្រាវជ្រាវចេះដឹងបានមកទេរឿងដែលពីដើមមិនទាន់ដឹងថាកន្លែងនឹងប៉កែនឹងណាញោមស្លាប់អស់មកសន្ធឹកហើយពីឆ្នាំចំនួនជប៉ុនចូលមកកាន់កាប់ពីចំនួនជប៉ុនចូលមកកាន់កាប់ប្រទេសខ្មែរយើងក្រោយអាណានិគមជប៉ុនកែនខ្មែរឲ្យមកជីកលេនឋាននៅចំម្ដុំតំណឹងដល់តែជីកកកកកាយទៅបន្ទោបងនោមជូរដាក់ទៅឈឺស្លាប់ឯងគុំគៀលហ្មង1900ជាងឈឺស្លាប់គុំគៀលណាញោមឈឺស្លាប់ស្លាប់ដល់ទៅពេលចឹងទៅគេអត់ដឹងទេគេចេះតែកែនកែនមកទៀតឈឺស្លាប់ហូហែចឹងទៅ ដល់តែបានតែដឹងរឿងដឹងត្រង់តាណាណែគ្រាន់តែស្លាប់នឹងមានភូមិខ្លះឡើងចង់អស់ប្រុសប្រុសគេហៅទៅភូមិមេម៉ាយមេម៉ាយដែលថាជប៉ុនកែនណាស្រុកយើងពីដើមហ្នឹងពីព្រោះស្លាប់ប្រុសប្រុសអស់ទៅគេចេះតែកែនមកជីទៀតដល់ហើយបែករឿងបែករឿងឆ្នាំ1900ជាងនេះញោមឆ្នាំហ្នឹងឆ្នាំ1966ឆ្នាំហ្នឹងវាមានរឿងចិនម្នាក់ដែលបែកការដឹងរឿងមកហ្នឹងចិនហ្នឹងគាត់មកបែបនកន្លែងហ្នឹងទៅគាត់ត្រូវឆ្នោតដល់តែត្រូវឆ្នោតគាត់ជ្រះថ្លាគាត់មកធ្វើខ្ទមនៅតែហ្នឹងដល់តែធ្វើខ្ទមអញ្ចឹងគោរពបូជាទៅមនុស្សគេធ្វើដំណើរតាមហ្នឹងពីជំនាន់នោះអត់ទាន់មានផ្លូវទេវាមានតែផ្លូវលំទេញោមមានតែផ្លូវលំធ្វើដំណើរកាត់តាមផ្លូវលំកាត់ព្រៃស្រោងហើយកន្លែងហ្នឹងគួរស្ងាត់គួរខ្លាចណាស់ចម្ងាយហ្នឹងបើយើងគិតពីភ្នំពេញមក102គីឡូកន្លែងសពថ្ងៃនេះកន្លែងអាស្រមលោកយាយពេជ្រនិលហ្នឹងលោកយាយម៉ៅពេជ្រនិលហ្នឹងណាកន្លែងហ្នឹងពីដើមស្ងាត់ណាស់ដល់ពេលចឹងទៅមនុស្សធ្វើដំណើរគេគោរពបូជាដាក់ថ្វាយថ្វាយទៅស្រាប់តែវាមានលុយនោះច្រើនតង្វាយផ្សេងផ្សេងឲ្យលុយផុយអស់ដល់ចឹងមានចិនម្នាក់មួយទៀតខូចមកបបួលយាយម៉ៅលេងបៀហ្មងយកបៀមកដាក់ទៅឃើញលុយច្រើនលេងដំបងធ្វើឲ្យចាញ់លោកយាយបកែលេងលេងឈ្នះរហូតចេះតែពីលេងលេងលេងឲ្យចាញ់ហើយសូមអភ័យទោសដែរលោកយាយម៉ៅគីឡូថាពូលពាក្យទៅខុសឆ្គងអីអាហ្នឹងសិក្សាតាមប្រវត្តិសាស្ត្រទេសូមអភ័យទោសផ្ទាល់អំពីបារមីខ្លាំងបកែនៅកន្លែងហ្នឹងណាបងសំដែងជូនញាតិញាតិញោមពុទ្ធបរិស័ទឲ្យស្គាល់ប្រវត្តិទៅហ្នឹងបន្តិចទៅចុះស្រាប់ក៏ដល់តែលេងយូរយូរយូរឈ្នះវិញឈ្នះលោកយាយវិញឈ្នះអូលោកយាយចាញ់ខ្ញុំលោកយាយចាញ់ខ្ញុំឈ្នះឈ្នះឈ្នះដល់ល្អប្រមូលលុយលោកយាយទៅពេញអស់ទៅលុយកាក់ពីដើមប្រមូលទៅឲ្យអស់លោកយាយខឹងសបាធ្វើឲ្យឈឺស្លាប់តនហន់ភ្លាមដល់អញ្ចឹងមនុស្សឃើញតែប៉ុណ្ណឹងរឿងខ្លាំងប៉កែចេះតែទៅជឿតាមដល់តែជឿជឿអញ្ចឹងទៅគោរពបូជានឹងវាកាន់តែច្រើនដល់តែពេលធ្វើផ្លូវហ្នឹងធ្វើផ្លូវហ្នឹងកាប់បរាលផ្លូវហ្នឹងយើងដឹងឈ្មោះតាអ៊ុងណាញោមណាឈ្មោះណែអញ្ចឹងឈ្មោះតាអ៊ុងប្រពន្ធគាត់ឈ្មោះយីសៅមកចូលរូបយីសៅហ្នឹងចូលរូបយីសៅហ្នឹងទៅបានដឹងសួរថាម៉េចដឹងយើងដែរស្គាល់យើងដែរបានថាជីខ្ញុំនឹងចង់ដឹងណាហេតុអីក៏មនុស្សស្លាប់អស់ច្រើនម្លេះមនុស្សឈឺគុំគៀលម្លេះថាមកពីគេមិនដឹងយើងគេទៅកាប់កោះរុះរើកន្លែងយើងបន្ទោបងដាក់កន្លែងយើងគេមិនដឹងយើងយើងនឹងគឺជំទាវម៉ៅណាបានរៀបរាប់ដឹងទៅបានបែកការរឿងហ្នឹងកន្លែងហ្នឹងទៅជាគោរពបូជាសំខាន់ជាកន្លែងគួរឲ្យស្រាវជ្រាវថាតើប្រភពដើមមកពីណាអ្នកណាធ្វើដំណើរកាត់ហ្នឹងតែងតែគោរពបើខ្វះការគោរពវាមានគ្រោះថ្នាក់តនហន់ធ្លាប់ឃើញកន្លងមកហើយសំបីជំនាន់ធ្វើពីដើមហ្នឹងក៏ចឹងដែរហើយពីដើមបារមីស័ក្តិសិទ្ធិខ្លាំងណាញោមណាត្រឹមឆ្នាំ1944មកទេរៀងចុះខ្សោយប៉ុន្តែដល់មកឆ្នាំ1993មកឥឡូវទេលោកយាយចូលកាន់សិលទៅលែងទៅធ្វើបាបកូនចៅជួយការពាររហូតវាមានរឿងប្រភពដើមហ្នឹងវាមានរឿង3កពីខុសៗគ្នាហ្នឹង4ប្រភពផងញោម3 4ប្រភពអាត្មានិទានជូនបន្តិចរឿងបានមកពីខាងកម្ពុជាក្រោមហ្នឹងគេនិយាយថាពីដើមហ្នឹងមានយាយម្នាក់មានយាយម្នាក់ហ្នឹងឈ្មោះគេហៅថាម៉ៅប៉ុន្តែនៅពីក្រមុំស្អាតណាស់នៅស្រុកនៅស្រុកអីអីខាងស្រុករោងតម្រៃឯនោះសពថ្ងៃគេហៅថាតៃនិញនៅក្នុងដែនដីកម្ពុជាក្រោមហើយគាត់ហ្នឹងមានប្រពន្ធហ្នឹងឈ្មោះតាគ្រីហើយតាគ្រីហ្នឹងក៏នាំគ្នារកស៊ីមករកស៊ីទិញដូរកណាត់នៅខាងកោះកុងឯនេះតែងតែឲ្យប្រពន្ធហ្នឹងនៅចាំនៅស្រែអំបិលគាត់ហ្នឹងជិះសំពៅឡើងដឹកតំណែងយកកណាត់ហ្នឹងមកឲ្យប្រពន្ធរកស៊ីវែងឆ្ងាយចុះឡើងចុះឡើងយូរយូរទៅលែងស្ូវបានជួបគ្នាទៅបែកគ្នាយូរទៅដល់បែកគ្នាយូរទៅវាមានរឿងរ៉ាវថានៅឯខាងស្រុកកំណើតរបស់គាត់ហ្នឹងរឿងប្រភពមួយហ្នឹងថានៅខាងជើងភ្នំហ្នឹងសពថ្ងៃនោះយើងហៅគេហៅថាភ្នំយីម៉ៅដែរភាសាវៀតណាមគេហៅគេហៅគេហៅនួយបាដែងអានួយនួយបាដែងហ្នឹងអាហ្នឹងភ្នំយីម៉ៅដែរនៅជើងភ្នំហ្នឹងគាត់សន្យាបួងសួងបន់ស្រន់ថាបើសិនជាគាត់នឹងឯងទៅតាមប្តីគាត់បានមកវិញអាហ្នឹងគាត់នឹងឯងជួបញោមញាតិហើយបើសិនជាទៅតាមប្តីនឹងមិនបានមកទេសុខចិត្តស្លាប់បើកាលណាគាត់ស្លាប់ទៅគាត់នឹងធ្វើឲ្យក្លាយជាមនុស្សមានមហិទ្ធិឫទ្ធិមកជួយសត្វលោកដល់ចឹងទៅចេះតែលឺតំណឹងថាអូតាគ្រីនឹងមានប្រពន្ធចង់ទៀតហើយនៅកោះកុងហ៎លឺចឹងយូរយូរយាយហ្នឹងនៅមិនសុខមកតាមសពៅហ្មងដល់តែមកតាមសពៅទៅមកជួបគ្នាបានមែនញោមប៉ុន្តែខ្ញុំនឹងមិនជួបយកប្តីមិនបានទេខ្ញុំមិនមកវិញទេខ្ញុំស្លាប់ហើយសុខចិត្តលាញោមញាតិពុទ្ធបរិស័ទពីត្រឹមហ្នឹងហើយ ដល់ញាតិញោមពុទ្ធបរិស័ទដល់តែធ្វើដំណើរអញ្ចឹងមកក៏ជួបគ្នាបានមែនដល់តែបានទៅមកតាមសពៅទៅគេថាឆ្លោះគ្នាតាមសពៅឆ្លោះគ្នាចុះឡើងចុះឡើងទៅប្រពន្ធនឹងសួរថាមើលឥឡូវឯងប្រាប់ឲ្យត្រង់មកបើសិនជាឯងនឹងមានប្រពន្ធចង់ក្បត់ខ្ញុំមែនប្រាប់ឲ្យត្រង់មកបើណែឯងនិយាយតាមត្រង់អានឹងរួចខ្លួនណាបើណែឯងនិយាយមិនត្រង់ទេយើងនឹងលិចសពៅស្លាប់ទាំងអស់គ្នាឯនោះចេះតែចាក់បដោយតាមប្រពន្ធទៅគ្មាននេះអត់មានប្រពន្ធចង់ឯណាទេស្រឡាញ់តែណែឯងមួយហ្នឹងដល់តែអញ្ចឹងហេតុតែដាច់ពាក្យសន្យាប៉ុណ្ណឹងញោមមកខ្យល់ព្យុះបបត់ត្បូងមកបក់សពៅហ្នឹងបាក់បែកលិចក្នុងបាតសមុទ្រភ្លាមទៅស្លាប់ទៅសាកសពលោកយាយហ្នឹងក៏មិនដែរទៅដល់កន្លែងស្រែអំបិលកន្លែងចាំហ្នឹងអត់មានឃើញហើមអត់មានឃើញសយអីទេហើយចឹងទៅញោមញាតិហ្នឹងរឿងប្រភពមួយដល់តែរឿងអញ្ចឹងអ្នកនៅខាងស្រុករោងដំរីនោះបាត់តំណឹងយូរដឹងថាលោកយាយនឹងស្លាប់ហើយគេនាំគ្នារៀបចំពិធីអធិដ្ឋានកន្លែងភ្នំនោះឲ្យប៉កែដែរអញ្ចឹងភ្នំឯនោះនៅប៉កែទល់សពថ្ងៃវាប៉កែខ្លាំងបំផុតនឹងជំនាន់បារាំងកាន់កាប់អាណានិគមពីដើមដែលយើងថាខាងយូចិនយើង5ប្រទេសបារាំងចុះមកកាន់កាប់មានអាន់ណាមមានវៀតណាមយើងហ្នឹងមានជនជាតិអាន់ណាមមានកូសាំងស៊ីនមានឡាវនិងកម្ពុជាយើងជាដើមនេះបារាំងហោះអានេះកប់ផ្ទះម្លងភ្នំហ្នឹងញោមធ្លាក់ចូលក្នុងភ្នំហ្នឹងបាត់រកឃើញទេឆ្នាំបន្តបន្តមកទៀតទៅហ៊ានបារាំងហ្នឹងបើកអាយន្តហោះចម្បាំងទៅម្លងទៅលើភ្នំហ្នឹងទៀតយន្តហោះចម្បាំងហ្នឹងធ្លាក់បាត់ចូលក្នុងភ្នំហ្នឹងរត់ឃើញទៀតបារាំងខ្លាចតែហ្មងដល់ជប៉ុនកាន់កាប់ក៏ខ្លាចដល់ឆ្នាំ1949បកគលដែនដីកូសាំងស៊ីនឲ្យទៅវៀតណាមវិញវៀតណាមការពារដីនឹងទុកហ្នឹងមិនឲ្យមនុស្សទៅកាប់ដើមឈើកន្លែងហ្នឹងឯងព្រោះពួកជប៉ុនពួកបារាំងទៅកាប់យកមកធ្វើប្រទាយពួកជប៉ុនញោមងាប់ឡើងរាយខ្លះរៀកខ្លះរុះខ្លះបកាច់ស្លាប់ភ្លាមភ្លាមដល់អញ្ចឹងគេការពារកន្លែងហ្នឹងនៅស័ក្តិសិទ្ធិទល់សពថ្ងៃហ្នឹងគេហៅថាភ្នំយម៉ៅភ្នំយម៉ៅហ្នឹងបារមីទាញពីកន្លែងហ្នឹងទៅមួយអាហ្នឹងរឿងប្រភពមួយណាញោមណាក៏វាជាប់ចឹងទៅហោះរឿងប្រភពមួយទៀតប្រភពមួយទៀតលោកតាវត្តយើងហ្នឹងណាមានប្រសាសន៍ណាដូចជាលោកតាលោកតាខៀវឡាងអញ្ចឹងញោមណាមានប្រសាសន៍លោកតាវត្តតិចនិលហ្នឹងគាត់បានមានប្រសាសន៍ប្រាប់អ្នកស្រាវជ្រាវហ្នឹងរឿងនិទានហ្នឹងស្តៀងគ្នាអញ្ចឹងដែរប៉ុន្តែថាមិនមានភូមិស្រុកប្រកបទេថាមានអ្នកចំនួនម្នាក់ហ្នឹងឈ្មោះតាគ្រីហើយនឹងយាយម៉ៅឈ្មោះតាគ្រីហើយនឹងយាយម៉ៅហ្នឹងគាត់រកស៊ីចំនួនជួញប្រែដូចគ្នាអញ្ចឹងទៅខាងកោះកុងអីទិញកណាត់ទិញអីអញ្ចឹងដល់ទៅយូរទៅរកស៊ីកាន់តែមានបានឡើងស្រូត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 ទៅលែងសូវអើពើមកជួបប្រពន្ធប្រពន្ធនេះក៏មានផ្ទៃពោះហ្នឹង4ខែទៅហើយអញ្ចឹងឮតំណឹងល្អិចល្អូចឡាមមកថាប្តីនឹងមានប្រពន្ធចង់ហើយលែងមកហើយតាគ្រីហ្នឹងនោះដល់អញ្ចឹងគាត់នឹកឃើញសំណោះណាស់ដែលមានប្រពន្ធចង់ចោលសំណោះដល់កូនក៏នាំគ្នាទៅរកប្តីដល់ទៅរកឡើងលើសពៅទៅទៅដល់អាកដាលផ្លូវទៅសពៅហ្នឹងវាគឿងដល់វាគឿងគេផ្សងរកគេថាប្រកបជាមានមនុស្សភ្នែក4ហើយពីព្រោះជំនឿមនុស្សជំនាន់ហ្នឹងមនុស្សមានភ្នែក4ហ្នឹងតកែញោមគេមកទៅណាទេគេមិនឲ្យជិះទូកគេមិនឲ្យឆ្លងទលេទេជាពិសេសពស់ណាអាត្មាធ្លាប់ដឹងផ្ទាល់ពស់វែកពស់អីហ្នឹងដើរមកជួបមនុស្សភ្នែក4ហ្នឹងបាក់អាទេសទៅលែងរួចមនុស្សភ្នែក4គឺមនុស្សមានផ្ទៃពោះដល់តែគេស្រាវជ្រាវរកថាណាមនុស្សភ្នែក4ចេញមកដើម្បីជួយសង្គ្រោះជីវិតមនុស្សមកសំពៅដោយសារយើងម្នាក់ហ្នឹងគេស្លាប់មកសំពៅអត់បានទេនាងហ្នឹងយាយម៉ៅហ្នឹងគាត់សុខចិត្តបូជាជីវិតគាត់ចេញមកតែហ្មងងែលពោះបដាទឹកភ្នែកហូរលហាមថាខ្ញុំអាណិតបងប្អូនណាស់ប៉ុន្តែខ្ញុំហេតុតែខ្ញុំស្រអាណិតដល់កូនខ្លាចកូនអត់ឪខ្ញុំចង់ឲ្យបានកូនជួបឪខ្ញុំចង់ឲ្យបានបងប្អូនបានសុខដែរខ្ញុំនឹកដល់ប្តីដែលចឹងឲ្យសុខចិត្តមកឥឡូវបើជួបហេតុការណ៍ចឹងហើយសុំថាខ្ញុំសុខចិត្តស្លាប់ជំនួសបងប្អូនប៉ុន្តែក្រោយពីខ្ញុំស្លាប់ទៅសូមឲ្យព្រលឹងខ្ញុំក្លាយទៅជាព្រលឹងដ៏ស័ក្តិសិទ្ធិថែអាសាអ្នកដំណើរផ្លូវទឹកផ្លូវគោកទាំងអស់ប្រជាជនខ្មែរយើងខ្ញុំនឹងថែអាសាឲ្យសុខរហូតខ្ញុំនឹងជួយចែចឹងហើយក៏បានបួងសួងចប់សពគ្រប់ញោមមកមនុស្សលិតជង្គង់ពេញសពៅទឹកភ្នែកសោកស្ដាយណាស់តែមិនដឹងធ្វើម៉េចនឹងជួយឲ្យម៉េចលោកយាយនឹងក៏លោតចុះក្នុងទឹកបាត់ទៅស្លាប់ទៅញោមណាវាមានរឿងអញ្ចឹងហើយបានជាគេគោរពបូជាបន្តមកទៅក្រោយពីស្លាប់ទៅក្រោយពីលោតទឹកទៅសពៅហ្នឹងក៏ចេញដំណើរទៅដោយស្រួលញោមហើយហើយមិនតែប៉ុណ្ណោះទៅទៀតស្រាប់តែកើតជាមហិទ្ធិឫទ្ធិអស្ចារ្យតែងជួយណានាភ័យពេលកំពុងធ្វើដំណើរតាមផ្លូវទឹកផ្លូវទូកកំពុងភ័យអាសន្នបនស្រន់ស័ក្តិសិទ្ធិភ្លាមភ្លាមជំនាន់នោះដល់អញ្ចឹងគេក៏គោរពជឿទៅបូជាគ្រប់ទីកន្លែងមានទីកន្លែងមិនទាន់ពិតប្រាកដថាតំណឹងទេម្ដងធ្វើតែនេះម្ដងធ្វើតែនោះអាហ្នឹងរឿងប្រភពមួយចឹងទៅនៅមានរឿងប្រភពមួយទៀតអំពីលោកវរៈសេនីយ៍តោដែលគាត់ថែរក្សានៅដែនដីនឹងស្រាប់នឹងញោមណាសូមអភ័យទោសគាត់មានប្រសាសន៍នឹងមិនបានដូចគាត់ទេប៉ុន្តែរឿងគាត់នឹងឡាតដនវែងឆ្ងាយណាស់ លោកយាយម៉ៅនឹងគឺជាមេតបដ៏អស្ចារ្យការពារដែនដីកម្ពុជាយើងពីសង្គមចាស់ ពីព្រោះរឿងនេះវាដូចច្រើនជាង ពីព្រោះយើងសំអាងទៅលើរូបសំណាកដែលឃើញមកហ្នឹង។ រូបសំណាកដែលឃើញមកហ្នឹង មានស្លៀកពាក់ជាក្បួនមេតប មានកាន់ដូចជាឈើច្រត់ជានាគ ដបងជានាគ ឬក៏ពាក់ស្លៀកពាក់បែបមេតបការពារដែនដីដ៏ស័ក្តិសិទ្ធិ។ ហើយនៅក្នុងប្រវត្តិសាស្ត្រ យាយម៉ៅហ្នឹងក៏ជាតបដ៏សំខាន់ដែរ នៅក្នុងចំណោមតបបកែបកែទាំងពីរដណ្ដប់ មានមេតបពីសម័យលង្វែក មេតបខ្លាំងបកែពីរដណ្ដប់នាក់ ក្នុងហ្នឹងមានយាយម៉ៅនឹងមួយដែរ។ ហើយជាពិសេសដែនដីកំពង់ស្ពឺយើង មេតបសំខាន់សំខាន់ច្រើនណាស់ញោម។ ញោមគិតមើល ដីជោដាំដិននៅមុខដីហ្នឹង អ្នកស្រុកកំពង់ស្ពឺ អ្នកសម្រោងតង ដីជោដីជោមាសនេះ ដីជោមាស ដីជោក្រហមកហ្នឹង ក៏អ្នកស្រុកសម្រោងតងដែរញោមណា ក៏អ្នកកំពង់ស្ពឺដែរ។ អញ្ចឹងអ្នកកំពង់ស្ពឺយើងហ្នឹងមានមេតបខ្លាំងខ្លាំងពីដើមច្រើនដែរ។ អញ្ចឹងពីដើមនោះ មានសត្រូវបៀតបៀនលុកលុយប្រទេសយើង ជាពិសេសគេវាយយកខេត្តកោះកុង សត្រូវនេះញោមណា សត្រូវប្រទេសជិតខាងខាងលិចហ្នឹង។ អញ្ចឹងលោកយាយម៉ៅពីជំនាន់នោះ គេថាមានមេតបខ្លាំងប៉កែមួយឈ្មោះតាគ្រី។ តាគ្រីហ្នឹងជាមេតបខ្លាំងណាស់ បានយកឈ្មោះម៉ៅហ្នឹងយកមកធ្វើជាជំនះជំនួយការ។ ឈ្មោះម៉ៅហ្នឹងក៏បានជំនួយការពិសេសលើកតបទៅវាយតែងតែឈ្នះរហូតដល់អញ្ចឹងទៅ យាយម៉ៅហ្នឹងក៏បានក្លាយជាមេតបដ៏ធំ។ ក្រោយពីតក្រីនឹងបានស្លាប់ទៅ យីម៉ៅនឹងក៏បានធ្វើមេតបដ៏ធំខ្លាំងបកែការពារដែនដីនៅភូមិភាគខាងហ្នឹង។ សត្រូវលុកលុយច្រើនលើកច្រើនសារលើកអត់បានទេ យីម៉ៅនឹងគាត់ចេះ គាត់ចេះមុនអាគមណា គាត់ជប់តែស្លឹកឈើ ជប់តែស្មៅនិងស្លឹកអំពិល ធ្វើជាតបវាយវាយទាហានបាន។ ទាហានបរទេសលើកមកវាយអ្មេក៏មិនឈ្នះដែរញោម។ មានពេលខ្លះគេលើកមកតាមសពៅណា ទៅជួយតាមសពៅនឹងទៀត ដល់ទៅមានអាកន្លែងកោះខ្មោចនោះ សមរភូមិគុំគៀល ជីម៉ៅលេងល្បិចបឆោតឲ្យតែហ៊ាននឹងចូលមកកន្លែងហ្នឹង មានអាលិចទប់ដៃផលិតសពៅហ្នឹង បឆោតឲ្យសត្រូវចូលមកស្លាប់រំគុំរំគៀល។ លោកយាយហ្នឹងគ្រាន់តែរៀបក្បួនតង្វាយនៅលើភ្នំហ្នឹង ឲ្យឡើងឈរចង្អុលថាសុំឲ្យលិច ឲ្យលិចសពៅ លិចអស់សពៅសត្រូវ ហើយចឹងវាយតលតែឈ្នះ។ ពីជំនាន់នោះមក មានដេកជះបារមីខ្លាំងប៉កែខ្លាំងក្លាណាស់នៅក្នុងដែនដីហ្នឹង បានជាគេហៅថាមេតបលោកយាយម៉ៅហ្នឹង។ ហើយកន្លែងគាត់ កន្លែងតបគាត់ដែលយើងដឹងនៅកន្លែងហ្នឹងញោម កន្លែងតបអញ្ចឹងហើយ បានជាអ្នកទាហានខ្មែរយើងមកការពារដែនដីនេះតាំងពីជំនាន់រដ្ឋកម្ពុជាអីហ្នឹង គេគោរពគេបូជាណាស់ គេតែងតែធ្វើរូបធ្វើអាស្រមដើម្បីលោកយាយហ្នឹងគោរពបូជា។ អីចឹងការគោរពបូជាហ្នឹងពិតជាការជាប់មែន។ អាត្មាលើកឡើងជាសង្ខេបត្រួសត្រាសប៉ុណ្ណេះ ដោយសារមិនបានវែងឆ្ងាយទេ រឿងរ៉ាវនេះនៅមានវែងទៀត ប៉ុន្តែសូមអភ័យទោសអំពីវរៈសេនីយ៍តូខៀវរិទ្ធ ដែលគាត់ជានាយរងសេនាធិការកងពលលេខ31 ប្រចាំការការពារនៅក្នុងដែនដីនេះស្រាប់ផង គាត់បានដឹងរឿងរ៉ាវនេះពិតប្រាកដណាស់ ហើយគាត់ក៏តែងតែជួបប្រទះរឿងរ៉ាវផ្សេងផ្សេង មានតាមតាមរយៈដាក់ជារូបបដិមានេះ គាត់ទៅយករហូតតាំងតែពីខាងអរិយខ្សាត់ឯណានោះញោម យកមកនឹងទិញគេផង អស់តម្លៃនោះណែ180,000រៀលផង ដឹកយកមកឆ្នាំ1993ហ្នឹង ក៏បានធ្វើពិធីកន្លែងហ្នឹងទៅ ដូរតង្វាយហ្នឹងលែងឲ្យថ្វាយអីផ្ដេសផ្ដាស់ទៅ ព្រោះថាលោកយាយកាន់សិលកាន់ធម៌អាជួយថែអាសាជនជាតិខ្មែរ។ អីចឹងព្រលឹងលោកយាយជាមេតបហ្នឹង ដូចបណ្ដាំគាត់ហើយថាគាត់នៅតែការពារជនជាតិខ្មែរជានិច្ច។ លោកយាយលាយើងទៅមែន ប៉ុន្តែព្រលឹងគាត់នៅចិត្តយើងជានិច្ច នៅការពារថែរក្សាយើង ឲ្យតែយើងថែរក្សាគាត់ គាត់ក៏ថែរក្សាយើងដែរ។ ចឹងហើយបានជាយើងធ្វើដំណើរផ្លូវនឹងតែងគោរពតែងបូជា ថែអាសាគេ គេថែអាសាយើង។ ឥឡូវរឿងរ៉ាវក្នុងស្រុកខ្មែរងាកប៉ុណ្ណេះ បែរមកអ្នកធ្វើបុណ្យហ្នឹង បើយើងគិតតាមពុទ្ធសាសនា ចំនេះពុទ្ធសាសនាញោម រឿងកាលយកណីចំណាស់។ កាលយកណីញោមចាំមើលណា ពីដើមប្តីប្រពន្ធពីរនាក់នោះវាចំណែនគ្នា អាប្រពន្ធនឹងវាអត់មានកូន អាម្ដាយក្មេកខ្លាចអត់អ្នកតពូជ ទៅរកប្រពន្ធចុងមួយទៀតយកមកឲ្យកូន ដល់ប្រពន្ធចុងវាមានក អាប្រពន្ធដើមចំណែនថាបើឲ្យអានឹងមានកទៅ ទ្រព្យសម្បត្តិទៅលើប្រពន្ធចុងអស់ហើយ ទៅលើកូនចុង បើអញ្ចឹងប្រពន្ធដើមចេះតែឆ្នៃធ្វើឆ្នាំទៅតម្លាក់តម្លាក់ទៅ នាងប្រពន្ធចុងហ្នឹង នាងប្រពន្ធក្រោយហ្នឹងដឹងខ្លួនហ្មង ចងកម្មពៀថានាងឯងចាំមើលណា នាងឯងហ៊ានហ៊ានតម្លាក់កូនយើង ចាំមើលយើងនឹងចងកម្មពៀជាមួយនាងឯង។ ដល់ចឹងទៅញោមញាតជាពុទ្ធបរិស័ទទាំងឡាយ ថាចងកម្មពៀជាមួយចឹងទៅ ស្លាប់ពីនឹងមក នាងនឹងមកកើតជាមេឆ្មា ឯនាងតម្លាក់កូនគេកើតជាមេមន់ មន់នឹងពងប្រមាណឆ្មាមកស៊ីអស់ មកជាតិជាមន់នឹងដែលបានកូនមួយបដើងគេនេះ។ អស់អញ្ចឹងទៅនាងឆ្មានឹងនាងមន់នឹងចូលគំនុំនឹងឯងស៊ីកូនអញជំនួដល់អញចិត្តក្រោយអញស៊ីកូននឹងឯងវិញស្លាប់ពីនោះមកមកកើតជាខ្លាឯមេឆ្មាស្លាប់មកកើតជាមរឹកអាមរឹកនឹងកូនប្រមាណក៏ខ្លាស៊ីអស់ដែរវាចងកម្មពីកន្លែងហ្នឹងដល់តែចងកម្មពីគឺចឹងទៅដាក់ទៅនឹងឯងជំនួណាអាមរឹកថាអញចិត្តក្រោយអញស៊ីកូននឹងឯងស្លាប់ពីហ្នឹងមកកើតជាពួកយៈអមនុស្សដែលសំដែងមិញហ្នឹងជាព្រាយបិសាចឯនាងនោះនាងខ្លានោះមកកើតជាមនុស្សមានប្តីស្រាប់តែមានកូនតូចមនុស្សយើងមានពៀននឹងគ្នាកលែងទៅឃើញគ្នាសោកភ្លាមញោមហើយដូចមាននិស័យគ្នាល្អគ្នាកលែងទៅឃើញគ្នាគួរស្រឡាញ់ឯអ្នកទាំងពីរកលែងឃើញគ្នាស្អប់ហ្មងហើយយើងមើលអាមនុស្សមិនឃើញទេប៉ុន្តែពួកនឹងមើលឃើញយើងដល់មើលឃើញយើងស្អប់យើងស្អប់យើងហ្នឹងស្អប់យើងហ្នឹងណាតដើមយកកូននឹងស៊ីសិនហើយបណ្ដេញទៅចេញឲ្យឃើញភ្នែកស្រស់ញោមចេញឃើញភ្នែកស្រស់នាងនឹងរត់យកកូននឹងទៅថ្វាយព្រះហ្មងរត់រត់ដល់វត្តចេតពុនដាក់កូននឹងមុខព្រះថ្វាយព្រះថ្វាយអង្គមចឹងទៅអាអាមនុស្សហ្នឹងអត់ហ៊ានលូកយកបើគេដាក់ទៅព្រះអត់ហ៊ានលូកយកអត់ហ៊ានទៅបានព្រះអង្គសម្ដែងថាឲ្យឈប់ចងពៀននឹងគ្នាទៅឈប់ចងពៀននឹងគ្នាថាពៀនមិនអាចរងាប់ដោយការចងពៀទេដល់តែនាងនឹងស្ដាប់ធម៌បានទៅលែងចងពៀននឹងគ្នាស្រឡាញ់រាប់អានគ្នាជាពួកម៉ាក់អាមួយមនុស្សមួយយក្សនីពួកម៉ាក់ដែរមួយមនុស្សមួយព្រានបិសាចតែចឹងធ្វើម៉េចបានមនុស្សនឹងធ្វើអាស្រមធ្វើខ្ទមនឹងឲ្យឲ្យជ្រកកោនខ្ទមនឹងនៅចឹងទៅបានខ្ទមបានអីជ្រកទៅមនុស្សនឹងតែងយកសំណែនយកទាំងវាយមកដាក់ថ្វាយទៅនាងនឹងក៏ជួយមនុស្សដែរឆ្នាំនេះមានទឹកធំមកបងប្អូននេះកុំធ្វើស្រូវធានាមកបញ្យលសពមកប្រាប់គេអញ្ចឹងគេមិនធ្វើធានាគេធ្វើទួលបានលន់ហើយឆ្នាំនេះខ្វះទឹកហើយបងប្អូននេះរកធានាធានាទុកទឹកទុកគេមកធ្វើតាមបានលន់ដល់តឡើងស្រែមកគេបានស្រូវគេតែងតែធ្វើបុណ្យដាលៀនគេធ្វើបុណ្យជប់លៀនដល់យើងនឹងទៀតញោមក៏ដែរកំសាន្តភូមិទៅវាកើតមកមានប្រវត្តិជួយគ្នាទៅវិញទៅមកនឹងយើងជួយគេគេជួយយើងមិនអញ្ចឹងញោមណាបើអញ្ចឹងហើយកន្លែងដែលមានអាមនុស្សបៀតបៀនមានតែធម៌មានតែបុណ្យនេះដូចក្រុងវេសាលីអញ្ចឹងក្រុងវេសាលីអមនុស្សចូលទៅអុកលុកពេញនឹងណាញោមមនុស្សកើតអសន្នរោគផងអត់បាយស្លាប់ផងបានធម៌ពុទ្ធទៅសម្ដែងក្នុងកាលនោះមនុស្សបានស្ដាប់ទៅជ្រះថ្លាណាណាទេវតានឹងរត់ចេញអស់លែងបៀតបៀនក្រុងវេសាលីរុងរឿងរីកចម្រើនអញ្ចឹងទៅហ៎ហើយអញ្ចឹងបានយើងគោរពបូជាធ្វើបុណ្យបួងសួងសុំសន្តិភាពឲ្យយើងបានសុខបានចម្រើនដូចគេឯងអញ្ចឹងដែរញោមអើយហើយមានរឿងប្រវត្តិលោកយាយពេជ្រនិលហ្នឹងពីដើមមានរឿងនិទានមួយថាអញ្ចេះដែរគេថាមានអ្នករកស៊ីពីរអ្នកឈ្មោះតាគ្រីហើយនឹងយាយម៉ៅហ្នឹងធ្វើដំណើរកាត់ហ្នឹងមកហូបបាយទៅគេថាមានតម្រៃមកវងមកព្រិចយាយម៉ៅហ្នឹងក៏ស្លាប់ទៅស្លាប់នៅកន្លែងហ្នឹងហើយតាគ្រីហ្នឹងក៏រួចខ្លួនអាហ្នឹងមានរឿងប្រវត្តិអញ្ចឹងមួយទៀតប៉ុន្តែទោះជាយ៉ាងណាបើយើងអាចយកជាការបានប្រហែលជាលោកយាយជាមេតបដែលធំហើយពីព្រោះរូបរូបចម្លាក់ហ្នឹងដែលយើងឃើញមានរូបតាគ្រីមានតែមុខវត្តពេជ្រនៅមួយទេសល់ប្រមាណមិនមានទេមានតែរូបលោកយាយម៉ៅបើអញ្ចឹងទេបារមីទស្សបរមីថែរក្សានៅកន្លែងហ្នឹងជួយដីបាច់ថែរក្សាសកលកម្ពុជារដ្ឋដែនដីកម្ពុជាយើងផងកាលពីជំនាន់លោកយាយនៅជាមេតបការពារដែនដីយើងមានឥទ្ធិពលយ៉ាងណាសពថ្ងៃសូមឲ្យមានឥទ្ធិពលយ៉ាងនឹងដែរដើម្បីកុំឲ្យសត្រូវណាឈ្លានពានយាយីបានឲ្យសោះទាំងពុទ្ធបរិស័ទសូមឲ្យសមស្របជួយប្រទះទៅនឹងពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈដោយសេចក្តីប្រាថ្នាញោមញាតិជាពុទ្ធបរិស័ទទាំងអស់ដែលបានមានទិដ្ឋភាពជ្រះថ្លាធ្វើបុណ្យនឹងបានអានិសង្សច្រើនណាស់ជាពិសេសគោរពដល់ទេវតាអ្នកណាមិនគោរពអើពើដល់អាមនុស្សដល់ទេវតានឹងបានជាជំនាន់ដើមនឹងវារាំងភ្លៀងវាមានរឿងហ្នឹងញោមរាំងភ្លៀងឆ្នាំណាញោមនោះស្ដាច់មិនគោរពអាមនុស្សអីសោះរាំងភ្លៀងរហូតដល់មនុស្សងាប់អង្គមគាសត្វងាប់អង្គមគាបានប្រអិននៅហ្នឹងទេវតាជំនុំគ្នាថានៅគ្នាយើងអើយមនុស្សនេះទុកលំបាកខ្លាំងទៅជួយផងគេឲ្យទេវតាពីរអង្គប្រែកាឡាចុះមកប្រែកាឡាទេវតាមួយប្រែកាឡាទេវតាមួយប្រែជាមនុស្សទេវតាមួយប្រែជាឆ្កែធ្វើជាអ្នកដើរសុំទានគេសុំទានពេញភូមិគ្មានពីណាដាក់ទានសោះអូគេលែងចេះធ្វើបុណ្យហើយគេលែងគោរពទេវតាគេលែងគោរពអីចឹងបានវាអន្តរាយកើតឡើងក្នុងនគរទៅដល់វាំងហ្មងទៅដល់សុំក្នុងវាំងគ្មានពីណាឲ្យសោះស្រាប់ទៅសុំស្ដាច់ស្ដាច់សួរតែហ្មងឃើញចាស់ជាងគេមែនលោកតាលោកតាអាយុវែងច្រើនចឹងដឹងណាខ្ញុំឆ្ងល់នេះហេតុអីបានជាប្រទេសយើងនឹងវាប្រែប្រួលទៅជាបាតុភូតផ្សេងផ្សេងរាំងភ្លៀងរាំងអីខុសរបៀបអញ្ចឹងហេចៅហើយតាក៏មិនដឹងដែរប៉ុន្តែប្រហែលជាមកពីស្ដេចនគរនឹងលែងគោរពបូជាទេវតាលែងគោរពធ្វើបុណ្យទានសង្គ្រោះគ្នាហើយក៏មិនដឹងយ៉ាងបានជាអញ្ចឹងហើយនៅយើងមិនបានគោរពបូជាដល់អមនុស្សទេវតានៅកន្លែងហ្នឹងអឺមែនខ្ញុំមិនដែលគោរពអីផងខ្ញុំរឿរឿរៀនទេវតាចេញអស់ហើយអូបើអញ្ចឹងកើតទៅរៀបចំគោរពវិញទៅចុងហ៎ ស្រាប់តែស្ដេចបញ្ជាឲ្យគេរៀបរៀងទេវតាឡើងវិញគោរពបូជាក៏មានភ្លៀងធ្លាក់ជោគជាំមកភោគផលដំណាំបានគ្រប់គ្រាន់មកបានជាវាកើតជំនឿនឹងគោរពទេវតាមានរៀងទេវតាតហោហែមកទល់សពថ្ងៃនឹងអញ្ចឹងទៅហើយចឹងអានិសង្សនាំឲ្យសុខនាំឲ្យចម្រើនដោយសេចក្តីប្រាថ្នាគេធ្វើបុណ្យចង់បានសុខបានសុខហ្នឹងហើយប្រគុណម្ចាស់ការសម្ដែងធម៌ប៉ុណ្ណេះខ្ញុំកណាហើយប្រគល់ឲ្យប្រគុណម្ចាស់ប្រទានពរជូនញាតិញោមជាពុទ្ធបរិស័ទឲ្យបានសុខចម្រើនតទៅទៀតផងដែរចឹងបានយាយម្នាក់គាត់សំណោះកូនណាញោមកូនគាត់ឈ្មោះសិរនីកូននឹងឯងកើតឡើងមកចេះចេះរឹងរូសម៉ែឪនិយាយមិនស្ដាប់ប្រាប់មិនតាមហាមក៏មិនប្រែកែក៏វាមិនកើតចេះចេះរឹងរូសចលើសបើសមើលងាយយាយមើលងាយតាមមើលងាយអាចារ្យមើលងាយប្រសង់យល់ថាខ្លួនឯងជាអ្នកឆ្លាតជាអ្នកចេះដឹងត្រឹមត្រូវអ្នកធ្វើបុណ្យតាមម៉ែតាមឪថាគេនឹងឯងងងឹតងងុលហើយម្លោះហើយខ្លួនឯងកើតមកមិនសិក្សាមិនរៀនពីវប្បធម៌ប្រពៃណីខ្លួនដើរបន្ទុះសរាយជាមួយម៉ែឪជាមួយចាស់ទុំថ្ងៃមួយជាថ្ងៃឧបោសថគេមកវត្តអីលន់អញ្ចឹងយាយយាយស្រាប់តែនាងនឹងធ្វើដំណើរដើរកាត់វត្តនឹងក៏ជួបយាយក៏ជួបយាយយាយនឹងយាយយាយហៅថាណែចៅអើយមកនេះចៅឯងចូលមកថ្វាយអង្គមប្រសង់ប្រគេនភេសជ្ជៈលោកអីគេណាលោកធ្វើឧបោសថណាចៅយកបុណ្យយកកុសលគេស្រាប់តែនាងនោះងាកមកប្រើស្ដីឲ្យតែមកវាហួសសម័យហើយយាយអើយគ្មានបុណ្យគ្មានកុសលគ្មានអានិសង្សស្អីជាមួយសាមណៈទាំងអស់អីអស់ហ្នឹងទេយាយអស់ហ្នឹងឆោតនៅចាញ់បោកគេវាមានឋានរុឋានសួគ៌អីវាមានបុណ្យមានកុសលអីចេះតែពិជឿចេះតែចាញ់បោកគេស្ដីឲ្យថាឲ្យចឹងទៅស្ដីឲ្យយាយមកចែកយាយក៏មិនដឹងថាមិនឯងហើយគេធ្វើបុណ្យគេស្ដីឲ្យថាឯងល្ងងនាងហ្នឹងក៏ចេញទៅផ្ទះយាយក៏ស្ងាត់មាត់បានតែ2 3ថ្ងៃស្រាប់តែនាងហ្នឹងខ្យល់កស្លាប់បដ ாய் ទៅណែរឿងធំហើយអស់គេចាស់ចាស់គេមានបុណ្យមានសិលមានទានខ្លះស្លាប់ទៅកើតជាមនុស្សទេវតាវិញឯនាងនេះទៅទេសោះហើយគ្មានបុណ្យអីឡើយមានតែពាក្យបន្ទុះសរាយប្រមាថការទានបាបពេញខ្លួនអត់បានមកកើតជាមនុស្សទេទៅកើតជាប្រែតកលែងគេចោលសាកសពនៅក្នុងព្រៃមួយលូនលិតខ្ទុះឈាមគម្រងសាកសពម៉ូតលិមួនៅទីនោះមានកម្មមិនអាចត្រឡប់ទៅស្រុកកំណើតវិញបានផងនៅ3 4ឆ្នាំរងទុក្ខលំបាកតោកយ៉ាក់វេទនាក៏ស្រាប់តែថ្ងៃមួយនោះអ្នកស្រុកនាងក៏រកចំនួនជួញប្រែបរទេសលក់ដូរហោហែមកក៏ឈប់អទេសសម្រាប់នៅកន្លែងដងព្រៃហ្នឹងពេលប្រលប់ប្រលប់ញោមមកគេហៅថាម៉ោងខ្មោចដើរចេញរស់ស៊ីនាងហ្នឹងក៏ចេញមកក៏លេចឃើញតាតាហ្នឹងឃើញថាអើតាតានេះអ្នកស្រុកឯងតាប៉ុន្តែឯងមើលគាត់ឃើញគាត់មើលឯងអត់ឃើញទេបើអញ្ចឹងគិតអាម៉េចនិមិត្តឲ្យឃើញភ្នែកស្រស់គ្រាន់តែនិមិត្តឲ្យឃើញភ្លាមតាតានឹងភ័យភ្ញាក់ឲ្យកញ្ញាងសួរថាណែឯងស្អីគេហ่ะជាខ្មោចព្រាយចង់លងប្រឡាចយើងតើមែនទេបាននាងនឹងថាលោកតាខ្ញុំឈ្មោះសិរនីនៅស្រុកភូមិជាមួយលោកតាដែរលោកតាស្គាល់ទេចៅចៅឈ្មោះសិរនីណាតានឹងរនឹកមើលឃើញថាអូនឹកឃើញហើយចៅសិរនីស្លាប់មក3 4ឆ្នាំហើយព្រោះចៅឯងទៅកើតអីណាថាលោកតាហើយតាំងពីខ្ញុំស្លាប់មកមិនបានយន់យកកំណើតកើតជាមនុស្សជាទេវតាទេខ្ញុំកើតជាប្រែតអត់អាហាររងទុក្ខលំបាកវេទនាយ៉ាងខ្លាំងនៅក្នុងដងព្រៃនេះលោកតាខ្ញុំមានកម្មពៀមិនអាចត្រឡប់ទៅស្រុកបានទេលោកតាម៉ែខ្ញុំគាត់សុខសប្បាយជានេះទេតាថាចៅអើយម្ដាយរបស់នាងចាស់ជរាហើយប៉ុន្តែគាត់សុខសប្បាយទេនាងថាលោកតាខ្ញុំសូមផ្ដាំទៅប្រាប់ម៉ែខ្ញុំផងខ្ញុំកប់មាស4សែនកហបណៈក្រមក្រែកន្លែងខ្ញុំដេកសូមឲ្យលោកតាប្រាប់គាត់ឲ្យកាយមាសនឹងមកបែងជា2មួយចំណែកឲ្យធ្វើបុណ្យឲ្យខ្ញុំផងមួយចំណែកទុកឲ្យគាត់ចាយវាយចុះបើគាត់មិនធ្វើបុណ្យឲ្យខ្ញុំទេមិនដឹងថាខែឆ្នាំណាខ្ញុំនឹងចេញរួចពីកំណើតនេះទេណាលោកតាគ្រាន់តែផ្ដាំប៉ុណ្ណេះក៏បាត់សមោលបាត់រូបនាងនឹងមើលលែងឃើញទៅវិញទៅណាឃើញសមោលមួយផ្លែតអញ្ចឹងតាតាក៏នាំគ្នាសម្រាននៅទីនោះលក់មកយប់ទៅអាចចេះទៅសម្រានលក់ដែរបើអាត្មាអីលែងលក់បាត់ហើយឃើញប៉ុណ្ណេះហើយគួយចាំមើលក្រែងមកទៀតបានសួរទៀតអញ្ចឹងណាព្រលឹមភ្លឺស្វាងរះប្រសូរិយាតាតាក៏បអទេសចេញចោហោហែតាមផ្លូវមក ស្រាប់តែមកដល់ផ្ទះនាងហ្នឹងក៏ឈប់អាទេសនៅមុខផ្ទះរត់ទៅប្រាប់យាយថាយាយអូយាយខ្ញុំជួបកូនយាយឯងយាយអូខ្ញុំជួបចៅសេរនីស្រាប់តែយាយឯនោះងើបឡើងប៉ើងភួយដោយភួយកទេលដោយកទេលងើបឡើងហាកូនខ្ញុំនៅឯណាកូនខ្ញុំនៅឯណាថាលោកយាយគ្នានៅក្នុងព្រៃខ្មោចមកបង្ហាញខ្លួនមកផ្លែតប្រាប់ថានាងនឹងណែយាយថាថាម៉េចកូនខ្ញុំផ្ដាំថាម៉េចថាកប់មាស4សែនកហបណៈនៅក្រោមគ្រែកន្លែងនាងដេកចុះឲ្យយាយកាយមាសនឹងមកបែងជាពីរមួយចំណែកធ្វើបុណ្យឲ្យនាងផងមួយចំណែកទុកចាយវាយចុះនាងថាបើយាយមិនជួយទេមិនដឹងខែឆ្នាំណាចេញរួចពីកំណើតនឹងទេគ្រាន់តែលឺប៉ុណ្ណឹងយាយទាញអាចជាប់ជីកទៅជីកម៉ាំងម៉ាំងម៉ាំងកាយមកឃើញមាស4សែនកហបណៈមែនសំណោះកូនអង្គុយសំណោះកូនហើយកូនកូនចង់មានកូនចង់បានកូនចង់រស់ប៉ុន្តែកូនអត់មានគុណធម៌ទ្រទ្រង់ជីវិតកូនទេកូនមិនបានជឿបុណ្យកុសលសោះម្ល៉េះហើយកូនសន្សំទ្រព្យតែម្យ៉ាងគត់កូនអត់បានមានគុណធម៌ទ្រទ្រង់ជីវិតឃើញទេកូនមិនអាចចាយទ្រព្យនេះបានទេកូនអត់បានចាយទ្រព្យកូនត្រូវស្លាប់ចោលទ្រព្យនេះទៅទេឃើញដែរការរស់រានមានជីវិតវាមិនមែនមានតែទ្រព្យតែមួយមុខទេណាកូនត្រូវមានទាំងបុណ្យកុសលទ្រទ្រង់ជីវិតផងហើយកូនចង់មានកូនចង់បានប៉ុន្តែកូនអត់បានធ្វើបុណ្យសន្តានសោះម្ល៉េះហើយកូនត្រូវស្លាប់ចោលទ្រព្យសម្បត្តិយ៉ាងវេទនាអញ្ចឹងបានសំណោះកូនណាមិនអីទេចាំម៉ែជួយម៉ែនឹងក៏ធ្វើបុណ្យឧទ្ទិសទៅឲ្យកូនកូននឹងក៏ទទួលអត្តមនុញ្ញផលនឹងឯងរួចកំណើតប្រែតនឹងទៅសោយសម្បត្តិទឹកជាទេវធីតាទៅប៉ុន្តែហោះមកប្រាប់ម៉ែថ្វាយអង្គមលាម៉ែម៉ែអើយខ្ញុំអរគុណណាស់ខ្ញុំរួចពីកំណើតប្រែតនេះដោយសារម៉ែឯងធ្វើបុណ្យឲ្យខ្ញុំបើមិនចឹងទេមិនដឹងកាលបានរួចទេកូនអរគុណណាស់ម៉ែម៉ែឯងខំធ្វើបុណ្យណានរកប្រែតពិតជាមានមែនកូនសុំលាទៅសោយសម្បត្តិទឹកក្នុងឋានសួគ៌កូននឹងក៏ទៅទៅយាយនឹងក៏ខំធ្វើបុណ្យទៅអនាគតទៅគាត់ទៅឋានសួគ៌ដែរសុខសប្បាយរហូតទៅនេះលើកឡើងបង្ហាញពីខ្សែជីវិតរបស់មនុស្សម្នាក់ម្នាក់ការស្លាប់មិនទៀងទេក្មេងក៏ស្លាប់ចាស់ក៏ស្លាប់ក្រក៏ស្លាប់មានក៏ស្លាប់បើមានបុណ្យខ្លះអាចធ្វើឲ្យបុណ្យនឹងអាយុវែងអញ្ចឹងបានប្រពុតឲ្យយើងធ្វើបុណ្យឲ្យរឿយរឿយដោយពាក្យថាបញ្ញញ្ជេពុរិសោកយរាកយរាធេណាងតាមហិឆន្ទាំងកយរាថសុខោបញ្ញសឧច្ចយោថាការកសាងសន្សំបុណ្យជាហេតុនាំមកនូវសេចក្តីសុខចម្រើនបើដូច្នេះហើយអ្នកណាដែលធ្វើបុណ្យក៏បីញ៉ាំងឆន្ទៈត្រួតថែមស្រឡាញ់បុណ្យឲ្យធ្វើបុណ្យនឹងឲ្យរឿយរឿយតទៅទៀតព្រោះបុណ្យនឹងជួយយើងឲ្យបានសុខរស់បានវែងអញ្ចឹងណាហើយបើអត់បុណ្យទេស្លាប់ចោលទ្រព្យអស់ញយដែរបើដូច្នេះហើយបានជានឹកឃើញអាយុសង្ខារសង្ខារៈសរណហេតុមិនទៀងនឹងក៏ប្រគុណម្ចាស់បបួលបងប្អូនធ្វើបុណ្យឲ្យហើយតន់ឆ្លៀតឱកាសបានតន់យើងនៅរស់ហើយចែអញ្ចឹងនិមិត្តហេតុទាំង3នឹងដែលនាំឲ្យកើតជាបុណ្យនឹងឡើងព្រះគុណជាអង្គម្ចាស់ក៏ចាត់ទុកជាគំរូនៃអ្នកដឹងគុណមួយផងដែរឥឡូវសំដែងជាសាច់ធម៌ជាសាច់អាប៉ុណ្ណេះនិទានរឿងក្នុងធម្មបទជូនឲ្យញោមញាតិស្ដាប់មេដាបៃតាតែងតែមានគុណបំណាច់ចំពោះបុត្រធីតាបើដូច្នេះហើយអ្នកដឹងគុណមិនថាតែប្រសក់មិនថាតែប្រសង់ទេត្រូវតែដឹងគុណចំពោះមេដាបៃតានៅពេលនោះឯងមានកូនសេដ្ឋីមួយអង្គបានចូលបួសកូនសេដ្ឋីនឹងចូលទៅបួសហើយកូនប្រុសមានតែមួយទៀតបួសទៅរៀនធម៌រៀនអាម៉ែឪជាសេដ្ឋីទ្រព្យសម្បត្តិមានមិនខ្វះម្ល៉េះហើយក៏ចេញចាកពីស្រុកភូមិនេះទៅនៅក្នុងព្រៃដើម្បីចម្រើនធម៌យូរឆ្នាំដោយនឹកគិតថាទោះបីជាខ្លួនឯងមិនបាច់ទៅពង្រើម៉ែឪក៏ម៉ែឪមិនខ្វះទ្រព្យសម្បត្តិមិនខ្វះបរិវារដែរបើអញ្ចឹងទុកឲ្យម៉ែឪនៅចុះខ្លួនឯងទៅបួសចម្រើនធម៌នៅក្នុងព្រៃនៅជក់ទៅយូរទៅយូរទៅញោមទៅនៅក្នុងព្រៃនឹងនៅស្រាប់តែយូរឆ្នាំប្រហែលជា10 20ឆ្នាំអញ្ចឹងទៅចុះមានលោកមកពីស្រុកភូមិកំណើតជាមួយមកជួបគ្នានៅក្នុងព្រៃក៏ថ្វាយអង្គមរាក់ទាក់គ្នាប្រគុណម្ចាស់និមន្តមកពីណាមកពីណីហើយក៏បានសួរនាំដេគុណអើយខ្ញុំកណាចង់សួរបន្តិចមកពីស្រុកយើងឲ្យចុះញោមកណាញោមប្រុសញោមស្រីកណាគាត់សុខសប្បាយឬយ៉ាងណាហើយដេគុណស្រាប់តែលោកតាមកពីស្រុកកំណើតនឹងប្រាប់ថាឥឡូវដេគុណម្ចាស់ទប់ស្មារតីឲ្យនឹងណាអ្នកខ្ញុំកណាទូលប្រាប់ដេគុណម្ចាស់ទប់ស្មារតីឲ្យនឹងដេគុណហើយដេគុណញោមដេគុណម្ចាស់ពីដើមជាមហាសេដ្ឋីប៉ុន្តែឥឡូវគាត់មានឧបសគ្គគ្រោះថ្នាក់ភ្លើងឆេះផ្ទះវាអស់ទ្រព្យសម្បត្តិមកទៅហើយ ខ្ញុំពង្រើអីគេរត់បែកខ្ចាត់ខ្ចាយទៅស្រុករៀងខ្លួនអស់ហើយឥឡូវគាត់នឹងធ្លាក់ខ្លួនក្រទៅហើយគាត់ចាស់ជរាពីអ្នកយាយតានឹងកាន់អំបែងដើរសុំទានគេរាល់ថ្ងៃថ្ងៃខ្លះបានថ្ងៃខ្លះអត់កំសត់វេទនាណាស់ដូចគុណហើយនិមិត្តជាកូនប្រុសឮថាម៉ែឪធ្លាប់ជាមហាសេដ្ឋីធ្លាក់ខ្លួនកំសត់យ៉ាងហ្នឹងអាត្មាអញនៅបួសសងំសុកទៀតក៏អត់បានដែរសឹកហើយទៅពង្រើម៉ែពង្រើឪវិញទៅសឹកហើយត្រឡប់មកវិញត្មងញោមមករកសឹកដើម្បីពង្រើម៉ែពង្រើឪមកដល់ផ្លូវបែកចូលវត្តក៏នឹកឃើញថាអញកាលបួសមានឧបជាត្រឹមត្រូវមានព្រះជាអ្នកពំបួសហើយបើឯងសឹកអត់ទៅទូលព្រះអត់ទៅសុំឧបជាអត់កើតបើអញ្ចឹងទៅរកសុំព្រះសិនទៅរកថ្វាយអង្គមព្រះសុំសឹកស្រាប់តែចូលមកដល់ពពុទ្ធកំពុងឲ្យសម្ដែងធម៌ទេសនាចូលមកមិនតាន់ហ៊ាននិយាយទូលពុទ្ធដីកាក៏អង្គុយស្ដាប់ធម៌ទេសនាក្នុងពេលនោះទៅព្រះអង្គសម្ដែងពីកតញ្ញូលើកឡើងពីព្រះអង្គយោនយកកំណើតកើតជាតិជាសវណ្ណសាមហ៊ានតស៊ូបូជាពលីជីវិតដើម្បីចិញ្ចឹមញោមទាំងពីរដែលពិការភ្នែកទៀតស៊ូរែកមេដាបៃតាមិនហ៊ានទៅយកគ្រួសារមិនហ៊ានទៅណាចោលថែរក្សាមេដាបៃតាលើកឡើងពីគ្រប់ជាតិគ្រប់កំណើតដែលធ្លាប់កើតចិញ្ចឹមមេដាបៃតាឲ្យភិក្ខុសង្ឃស្ដាប់សន្រូបរាងកាយអាយ៉ាងខោកាយយោរូបិចាតុមហាពុទ្ធិកោមេតាបេតេកសម្ភវោអោតនកម្មាសអុច្ចយោរូបរាងកាយនៃកូនប្រុសកូនស្រីដែលមានវ័យវឌ្ឍនាការចម្រើនកើនឡើងធំឡើងជាលំដាប់ប៉ុណ្ណេះដោយសារណានាថាដោយសារមហាពុទ្ធរូបរបស់ម្ដាយឪពុកដោយសារធាតុដីទឹកភ្លើងខ្យល់របស់ម្ដាយឪពុកដោយសារទឹកដោះម្ដាយថ្លៃបាយទឹកនំចំណីដែលម្ដាយឪពុកចិញ្ចឹមបីបាច់ថែរក្សាមិនមែនកូនប្រុសស្រីណាកើតឡើងរស់ដែលឯងនោះទេបើម៉ែឪមិនបានចិញ្ចឹមក៏មិនអាចរស់រានមានជីវិតបានដែរម្ល៉េះហើយក៏ស្ដាប់ធម៌ទេសនាអញ្ចឹងទៅព្រះអង្គក៏លើកឡើងឲ្យស្ដាប់ឲ្យភិក្ខុសង្ឃនឹងបានយល់ពីធម៌កតញ្ញូរបស់មេត្តាបិតាការបង្កើតហូរឈាមកត់ថ្លុកការចិញ្ចឹមបីបាច់ថែរក្សាស៊ូខ្សត់តោតយ៉ាលំបាកវេទនាស៊ូពកូន3កូនរត់កាត់សង្គ្រាមគ្រោះទុរភិក្សទឹកជំនន់សង្គ្រាមចម្បាំងរាំងជលបាយមួយម៉ាត់ក៏សុខចិត្តផ្ដាច់ពីមាត់ព្រាត់ពីកឲ្យតកូនបានរស់ម៉ែឪស្លាប់ក៏សុខចិត្តដែរម៉ែឪខ្លះខ្សត់តោកយ៉ាលំបាកមែនតែនហ៊ានបោកហ៊ានភូតហ៊ានកុហកគេដើម្បីទុកជីវិតឲ្យកូនរស់ខ្លួនឯងស្លាប់ជំនួសកូនខ្លះរោស៊ីមានកេងមានកឹបមានលឹបមានខងវាយបដកគូតកំប៉ុងបតោងពលឹះភ្នែកអញ្ជីងភូតគេកុហកគេមិនបាត់គេមកកាក់មកចាប់មកសេនហ៊ានលក់ដូរបង្រត់បង្រាស់សត្វធាតទាំងរស់ដើម្បីយកលុយមកចិញ្ចឹមកូនដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតអ្នកដទៃក៏សុខចិត្តដែរដើម្បីឲ្យតកូនបានរស់រហូតដល់អ្នកខ្លះទៀតទៅកូនវាគ្រោះថ្នាក់បាក់ដៃបាក់ជើងគេថាអាសត្វនេះបុកជាមួយអាសត្វនោះអើនរកប្រែតនៅម្ដុំសិនណាបុកប្រាវឲ្យតកូនរស់អីក៏ហ៊ានធ្វើដែរដើរតាមផ្លូវជាការគេស្រួលស្រួលក្តិចផ្លែឈើគេទុកផ្ញើកូននេះចាអីជួនកាលទៅទៀតទៅមកប៉ុនគេជួយរៀបនំនៃចេញអំពៅត្រាវដំឡូងដងស្លាគេមិនស្រួលសល់នំមួយដាក់កប៉ៅទុកផ្ញើកូនជួនកាលបាយមួយវងបង្អែមមានតែមួយចានគេមិនទាន់ហូបផងឯងវិចខ្ចប់ពីខ្ចប់បានខ្លះទៅហើយគេខ្សឹកខ្សៀវគ្នារូបគេមិនទាន់ហូបផងឯងវិចខ្ចប់វិចខ្ចប់ទៅណាដែរនោះធ្វើមិនលឺយ៉ាងទៅជួនកាលមកវត្តស្រាក់ពេញត្រឡប់ទៅវិញស្រាក់ពេញដដែលអើធ្វើម៉េចគេចោលហើយគេទៅយកទៅដើម្បីកូនជួនកាលមកប៉ុនគេឃើញបបរគេឆ្ងាញ់នឹកព្រួយទៅដល់កូននៃផ្ទះបច្ចេមួយចានតាមផ្លូវក្រោយតាមចកាចេកភ្លេចយកចានមកសងគេវិញទៅល្ងៃនេះវាភ្លេចទៅឥឡូវគេរុះរោងបនអស់ទៅហើយ2 3ថ្ងៃទៅហើយបើយកទៅសងខ្មាស់គេគេស្ងាត់អស់ទៅហើយហើយស៊ីដាច់បង្ហើយបើទៅមិនបាច់យកទៅសងទេហើយចឹងតើបានជាបនហើយរាប់ចានវល់តែបាត់ដើម្បីកូនម៉ែឪហ៊ានសពបែបសពយ៉ាងលក់ដូរបង្រត់បង្រាស់សត្វធាតទាំងរស់ហ៊ានធ្វើអ្វីអ្វីសុំបីតែជើងម៉ែក៏ជាបង្គន់ឲ្យកូនដៃម៉ែជាងរឹងឲ្យកូនសក់ម៉ែជាមលុបឲ្យកូនយប់អាត្រៀបងឹតប្រពីងប្រពើមកលឹមប្រពេចប្របាច់កូនហេវហត់ឃ្លានអស់កម្លាំងខ្យល់ចាប់យំយែកស្រែកទួញម៉ែដេកមិនលក់សម្រានមិនលក់សុកចិត្តអង្គុយយំតាមកូនហ៊ានហៅពេទ្យហៅម៉ងវគេទាំងយប់ទាំងអាត្រៀតលក់ដីលក់ធ្លីលក់ស្រែលក់ចំការយកលុយមើលកូនកូនខ្លះមិនទាំងជាផងស្លាប់ទៅម៉ែអស់លុយអាលីងបានកូនស្លាប់ទៅបង្ហើយទៅទៀតក៏សពយ៉ាងអស់ហើយបាទដូច្នេះហើយ មេដាបៃតាពិតជាមានឧបការៈគុណយ៉ាងខ្លាំងលើកូនប្រុសស្រីដែលកូនប្រុសស្រីគួរតែនឹកដល់មេដាបៃតាបើសិនជាភិក្ខុសង្ឃក៏ដោយចំពោះបាសកឧបាសិកាក៏ដោយរស់រានមានជីវិតក៏ត្រូវតែនឹកឃើញដល់មេដាបៃតាតបស្នងសងគុណតួយ៉ាងពពុទ្ធជាអង្គម្ចាស់បើភ្លេចគុណព្រះអង្គមិនបានត្រាស់ទេស្រាប់តែភិក្ខុសង្ឃអង្គនោះថាមកថ្វាយអង្គមលាព្រះអង្គសឹកទៅចិញ្ចឹមម៉ែឪឥឡូវមកស្ដាប់ធម៌ព្រោះទៅព្រោះទៅលែងសឹកបដ ாய் ចេញទៅវិញហ្មងទៅដើរបិណ្ឌបាតគេយកមកចិញ្ចឹមម៉ែបានមួយចានពីរចានមកយកមកជូនម៉ែជូនឪហើយបានទៅបិណ្ឌខ្លួនឯងថ្ងៃខ្លះបានឆាន់ថ្ងៃខ្លះអត់អត់ក៏អត់ទៅឲ្យតែម៉ែឪបានរស់ធ្វើតែអញ្ចឹងអ្នកខ្លះគេរិះគន់ថាលោកនេះខូចបិណ្ឌបានចង្ហាន់គេមកយកទៅឲ្យយាយតាឯណានោះទៅចិញ្ចឹមមនុស្សកុហកឯណាធ្វើឲ្យធ្លាក់ទៀនគេអស់ទៀនគេធ្វើដើម្បីប្រសងឯប្រសងនេះយកទៅឲ្យគេឯណាធ្វើអញ្ចឹងខូចលោកនឹងខូចរិះគន់ចុះឡើងចុះឡើងរៀលដាលកាន់តែធំថាទម្លាក់ទៀនគេឲ្យធ្លាក់ចុះស្រាប់តែល្បីទៅដល់ព្រះព្រះអង្គក៏ជំរះក្តីហៅភិក្ខុសង្ឃនឹងមកដើម្បីធ្វើការជំរះក្តីក៏សួរថាភិក្ខុសង្ឃឮថាភិក្ខុឯងបានទៅបិណ្ឌបាតចង្ហាន់បានហើយយកទៅឲ្យយាយតាចាស់ចាស់ពីរនាក់នោះតើមែនទេភិក្ខុសង្ឃនោះពោលថាពិតមែនព្រះអង្គពពុទ្ធថាមនាលភិក្ខុសង្ឃចុះយាយតាពីរនាក់នោះត្រូវជាអ្វីនឹងភិក្ខុនោះគឺជាម្ដាយបកើតឪពុកបកើតរបស់ខ្ញុំបករណាបានពពុទ្ធទ្រង់សរសើរហ្មងយមមិនរិះគន់ទេថាណែភិក្ខុទាំងឡាយយកតម្រាប់តាមភិក្ខុអង្គហ្នឹងធ្វើអញ្ចឹងបានត្រឹមត្រូវធ្វើអញ្ចឹងបានល្អយើងជាអ្នកអប់រំគេឲ្យគេដឹងគុណម៉ែឪឲ្យខ្លួនឯងជាភិក្ខុសង្ឃមិនដឹងគុណផងធ្វើឲ្យមិនកើតអញ្ចឹងភិក្ខុនេះធ្វើនេះត្រឹមត្រូវហើយសូម្បីតែថាគុតក៏មិនដែលលះបង់ធម៌កតញ្ញូនេះចោលដែរអាស្រ័យហេតុនឹងហើយបានជាញោមញាតិពុទ្ធបរិស័ទខ្លះគាត់មិនដឹងគាត់រិះគន់ប៉ុន្តែបើដឹងអញ្ចឹងអត់ខុសទេពពុទ្ធណែព្រះភិក្ខុសង្ឃលោកទំនុកបំរុងមេត្តាបិតាលោកអត់ខុសទេហើយតអ្នកមិនដឹងខុសថាងអានេះបួសហើយយកលុយយកកាក់យកទ្រព្យសម្បត្តិដែលគេប្រគេនគេជូនយកទៅជួយម៉ែវាយកទៅកសាងផ្ទះយកទៅធ្វើអីអីឲ្យម៉ែតាមពិតពុទ្ធសាសនាកុំឲ្យតែយើងយករបស់សង្ឃកុំឲ្យតែយើងយករបស់គរុភ័ណ្ឌបើសិនជាញោមញាតបានប្រគេនសពុតសាដកស្បងស្បៃត្រៃជាពោឬក៏ចង្ហាន់បិណ្ឌបាតដល់ភិក្ខុសង្ឃអង្គនឹងលោកមកទំនុកបំរុងមេត្តាបិតាលោករឹតតែល្អអត់មានខុសទេកុំឲ្យលះបង់ម៉ែឪខ្លួនឯងចោលនោះហើយចេះចឹងហើយបានជាប្រគុណម្ចាស់ហានកឹមសយលោកជាអ្នកបួសមួយរូបដែលមិនភ្លេចគុណមេត្តាបិតាបើលោកនៅរស់ទៅធ្វើបុណ្យតាមបែបរស់ឥឡូវបើលោកសគត់លោកស្លាប់បាត់បង់ជីវិតហើយក៏កសាងជាចេតិយបញ្ចុះអដ្ឋិធាតុអដ្ឋិគុណនឹងបន្តទៀតញោមញាតិពុទ្ធបរិស័ទនិយាយពីរឿងលោកធ្វើបុណ្យជូនមេត្តាបិតានឹងសួរថាបានអីអត់ហើយចាំមើលអាត្មានិទានឲ្យញោមស្ដាប់ពីរឿងប្រសង់ធ្វើបុណ្យជូនមេត្តាបិតាហើយលើកដៃសាពះនឹងបានបុណ្យហើយប៉ុន្តែរួយដៃដាក់ចុះទៅណាញោមហើយអង្គុយនឹងអញ្ចឹងដែរបត់ជើងល្អហើយប៉ុន្តែបើវាចុកវារួយប្រែប្រួលតាមស្រួលទៅចុះបែនភ្នែនក៏បានសមាធិក៏បានទៅរកជើងម៉ាជើងកងជើងអីអង្គុយក៏បានអត់អីទេសំខាន់ឲ្យតែស្ដាប់ហើយរឿងអង្គុយវាចុកជើងហើយវាលែងបាបហើយពីព្រោះយើងក៏អត់មានចេតនាចង់មើលងាយទេអង្គុយឲ្យមិនក៏ได้ឲ្យតែស្ដាប់បានសមាធិល្អជាងបែនភ្នែនទៅណាញោមនិយាយពីរឿងមានគ្រួសារមួយញោមគ្រួសារមួយហ្នឹងគឺជាមច្ឆាទិដ្ឋិដែលគេអត់មានជឿបុណ្យជឿបាបអីទេម្ល៉េះហើយគ្រួសារហ្នឹងមកពូជនេសាទទាំងអស់ស្រាប់តែមានកូនប្រុសមួយចុះមកចាប់បដិសន្ធិមកចាប់កំណើតកូននឹងឯងចាប់កំណើតកើតមកដឹងជាតិថាអញទៅមកពីនរកប្រែតម្ល៉េះហើយអញរៀងហើយលែងហ៊ានធ្វើអំពើបាបបើកាលណាអញធ្វើបាបទៀតអញនឹងទៅនរកប្រែតទៀតចែអញ្ចឹងអត់ហ៊ានធ្វើបាបគេយកទៅនេសាទជាមួយចេះតែប្រឡែងត្រីគេប្រឡែងសាច់គេចោលចេះតែប្រឡែងសត្វគេចោលហើយដល់ចឹងទៅម៉ែនឹកថាកូននេះចង្រៃទុកនៅអត់កើតទេយកមកឲ្យប្រឡែងសត្វគេចោលអស់កូននេះកូនចង្រៃតាមិនប្រុងកាន់សិលប្រុងធ្វើបុណ្យណាពូជអញអត់ជឿទេរឿងបុណ្យរឿងបាបអញ្ចឹងលែងឲ្យវាទៅជាមួយទុកវានៅផ្ទះដាក់កូននឹងនៅផ្ទះគេទៅធ្វើការបាត់កូននឹងទៅលួចដុតសំណាញ់ដុតអន្ទាក់គេចោលម៉ែឪនឹកឃើញថាកូននឹងកាន់តែភ្លឺមែនតើណាព ពូជអញពូជអត់ជឿសាសនានឹងទេអត់ជឿរឿងបុណ្យរឿងបាបទេហើយកូននេះបើទុកនៅនាំចង្រៃកូនកូនកូនអាក្រក់ខឹងកូនហ្មងប៉ុន្តែកូនវាដឹងជាតិដឹងថាធ្វើបាបទៅវាទៅបាបអញ្ចឹងបើកូនឯងនៅតែជឿសិលជឿទានជឿបុណ្យទៀតអញអត់ឲ្យនៅក្នុងតកូលនេះទេកាត់កាលចោលដេញចេញពីផ្ទះកាត់កាលកូនចេញបាត់ទៅកូននឹងក៏ធ្វើដំណើរដើរតាមផ្លូវទៅស្រាប់តែឃើញព្រះអានន្ទឃើញព្រះអានន្ទលោកបិណ្ឌបាតហើយក៏ដើរតាមក្រោយព្រះអានន្ទនឹកថាលោកអង្គនេះក៏ប្រហែលជាគ្មានមេត្តាបិតាដូចតែអញដែរមើលទៅបើអញ្ចឹងមិនបាច់ទេលោកអង្គនេះគ្មានមេត្តាបិតាដើរតាមលោកដើរតាមលោកទៅលោកបិណ្ឌបាតបានចង្ហាន់មកឈប់ឆាន់មកអង្គុយពីក្រោយខ្នងលោកលោកទៅណាក៏ទៅតាមទៅណាក៏ទៅតាមឥឡូវលោកឆាន់មកអង្គុយពីក្រោយខ្នងលោកក៏សួរមកអានាងហើយទៅណាមកឯនេះចេះតែដើរតាមអាត្មាហ្នឹងលោកថាលោកសួរអញ្ចឹងកូននឹងថាខ្ញុំព្រះអង្គម៉ែឪលះបង់ចោលអត់មានម៉ែឪហើយឃើញប្រគុណម្ចាស់អ្នកបួសហ្នឹងអត់ម៉ែអត់ឪដូចគ្នាអញ្ចឹងចេះដើរតាមទៅលោកលឺអញ្ចឹងអាណិតសំណោះយកទៅពំបួសបួសហើយឲ្យខំរៀនសូត្រធម៌អារៀនចេះចាំទៅឲ្យទៅនៅចម្រើនធម៌លើភ្នំសានុវាសីទៅនៅលើភ្នំសានុវាសីជាមួយភិក្ខុសង្ឃ12អង្គអស់រយៈកាលប្រហែលជា10 20ឆ្នាំក្រោយមកទៀតញោមចុះពីលើភ្នំមកបិណ្ឌបាតឥឡូវឡើងជាភិក្ខុហើយនាមថាភិក្ខុបោតបាតថ្ងៃមួយចុះពីលើភ្នំមកបិណ្ឌបាតស្រាប់តែចុះមកផុតជើងភ្នំឮសូរមនុស្សស្រែកហៅថាលោកប្អូនលោកប្អូនឈប់ឯនេះងាកមកអត់ឃើញស្អីចេះអូមនុស្សអត់ឃើញអញទេអញមើលមនុស្សឃើញស្រាប់តែគេនិមិត្តឲ្យឃើញផ្លែតកលេចទៅឃើញមនុស្សប្រុសម្នាក់ខ្លួនទៅទេវានឹងដីស្រែកថាលោកប្អូនខ្ញុំកណាជាបងរបស់លោកប្អូនណាកាលកើតក្នុងតកូលនេសាទណាលោកប្អូនណាឥឡូវខ្ញុំបានស្លាប់មករងទុក្ខលំបាកវេទនាមកកើតជាប្រែតរកលោកប្អូនយូរហើយឥឡូវបានជួបហើយលោកប្អូនជួយម៉ែឪយើងផងម៉ែយើងឪយើងអត់ទាន់បានទៅកើតជាមនុស្សទេវតាទេដោយសារគាត់មានបាបខ្លាំងឥឡូវគាត់រងទុក្ខលំបាកវេទនានៅក្នុងកំណើតប្រែតជាអតិសមានកាយជាកំណើតព្រលឹងនៅលើដីនេះកំពុងតែលូនលិតខ្ទុះឈាមកម្រងសាកសពអត់ចំណីអាហារកំសត់ណាស់លោកប្អូនជួយម៉ែឪយើងផងស្រាប់តែលោកពិចារណាមើលចប់ហើយមកពូជទៅទាំងអស់កុំតែបានអាត្មាអញមួយមកមិនដឹងពីណាជួយពីណាទេបើអញ្ចឹងបងនៅឲ្យស្ងៀមចាំអាត្មាជួយទៅបិណ្ឌបាតបានចង្ហាន់មកដល់ប្រគេនដល់ភិក្ខុសង្ឃទាំង12អង្គធ្វើផតតានមោទនាឧទ្ទិសកុសលឲ្យបានដល់ញោមប្រុសញោមស្រីនិងបងស្រាប់តែបានដូចចិត្តញោមប្រុសញោមស្រីនិងបងបានសម្រេចជាអាហារទឹកហើយមកបង្ហាញខ្លួនឲ្យឃើញសុំលោកម្ចាស់ហើយខ្លួនទៅទេអាក្រាតកាយសុំបានសម្លៀកបំពាក់ផងលោកក៏ទៅដើររើសស្បង់ស្បៃត្រៃជាពណ៌ដែលគេលះបង់បោះចោលទៅនេះទៅនោះកណាត់ប្រប៉ិនបាតដៃបាតជើងនឹងយកមកបោកគក់ជាលក់ដានដេធ្វើស្បង់ប្រគេនភិក្ខុសង្ឃក្នុងការនោះឧទ្ទិសកុសលឲ្យបានដល់ញោមប្រុសញោមស្រីនិងបងស្រាប់តែបានដូចចិត្តទៀតមកសុំទឹកទៀតលោកក៏បានឲ្យទឹកនឹងទៀតធ្វើទឹកនឹងឲ្យដងទឹកដាក់នៅធម្មក្រកដងទឹកដាក់ធម្មក្រកប្រគេនដល់ភិក្ខុសង្ឃឧទ្ទិសកើតជាស្រះបោកករណីទឹកទៀតសុំលើក្រោយទៀតញោមមកសុំណែសុំសុំសុំទីសេនាសនៈសុំកន្លែងដេកកន្លែងនៅឲ្យលោកនឹងធ្វើម៉េចលោកកសាងជាកូនកុដដើរសុំឈើគេបានកសាងជាទីសេនាសនៈមួយឧទ្ទិសប្រគេនព្រះសង្ឃដើម្បីឲ្យកើតជាសេនាសនៈទឹកដល់ឪពុកដល់ម្ដាយដល់បងដោយប្រគុណម្ចាស់កសាងអញ្ចឹងនេះសេនាសនៈនេះកសាងអញ្ចឹងដើម្បីឲ្យកើតជាសេនាសនៈទឹកដល់ឪពុកដល់ម្ដាយដល់បងស្រាប់តែបានទឹកទៀតបានជាសេនាសនៈឲ្យមកសុំលើក្រោយថាលោកម្ចាស់ពួកយើងទាំងអស់គ្នាទៅណាមកណាក៏វាដែរដើរអត់កើតលោកម្ចាស់ជួយផងលោកទៅរកឆាត់និងស្បែកជើងយកមកធ្វើជាទានប្រគេនភិក្ខុសង្ឃហើយថាសូមឧទ្ទិសកុសលឲ្យបានដល់ឪពុកដល់ម្ដាយញោមប្រុសញោមស្រីនិងបងប្អូនទាំងអស់ផងស្រាប់តែអ្នកទាំងនោះរួចកំណើតពីប្រែតនេះបានរឹតទឹកទៅណាមកណាហោះហើរដោយទេវតាសោយសម្បត្តិទឹកអស់កាលដ៏យូរដោយសារគុណបុណ្យពីលោកកូនធ្វើឧទ្ទិសជូនញោមមើលឃើញណានេះក្នុងបត្រៃបីដកភាគ56មានចែងច្បាស់បញ្ជាក់មកច្បាស់ណាស់ញោមហើយមិនតែប៉ុណ្ណឹងទេឪពុករបស់សុបិនភិក្ខុជាអ្នកនេសាទក្នុងរឿងសុបិនកុមារនោះដែលស្លាប់ទៅកើតជាប្រែតថ្ងៃមួយមកបង្ហាញខ្លួនសុំចំណីអាហារពីលោកកូនលោកកូនក៏បានធ្វើតក្ខិណានុបទានឧទ្ទិសផលទៅឲ្យញោមប្រុសនឹងញោមប្រុសក៏បានសម្រេចចំណីអាហារទឹកបានកើតទៅជាទេវបុត្ររួចចាក់ទុកដែរ ហើយនិយាយពីម្ដាយព្រះសិរីបុត្រពីជាតិមុនកើតជាប្រែតអត់ចំណីអាហារដឹងថាព្រះសិរីបុត្រคล้ายមកជាសាវកពុទ្ធហើយមកតាមរកកូនញោមមកដល់បង្ហាញខ្លួនឲ្យកូនឃើញព្រះសិរីបុត្រសួរថាអ្នកជាណានានាងម្ដាយនឹងប្រាប់ថាលោកកូនហើយខ្ញុំព្រះអង្គគឺជាគឺគឺជាម្ដាយរបស់លោកកូនពីជាតិមុនណាដូច្នេះហើយសូមលោកកូនជួយញោមផងបានព្រះសិរីបុត្រនឹងធ្វើបុណ្យតក្ខិណានុបទានឧទ្ទិសកុសលដាក់បាតប្រសង់ឧទ្ទិសជូនទៅដល់មេដាបៃតានឹងឯងពីជំនាន់ជាតិមុននឹងមេដានឹងក៏រួចចាក់ទុកទោសបានសោយសម្បត្តិទឹកក្នុងឋានសួគ៌អាស្រ័យហេតុនឹងហើយបានជាយើងយកគំរូតាមរហូតមកដល់ពេលនេះហើយមិនត្រឹមតែធ្វើខ្លួនឯងទេញ៉ាំងបងប្អូននាំគ្នាធ្វើទៀតខ្លាចក្រែងមេដាបៃតាដើររកកូនរកចៅរកមិនឃើញអាត្មាដែលនិទានប្រាប់ញោមញាតហើយអ្នកដែលស្លាប់ទៅត្រូវជាមេដាបៃតាខ្លះដើររកកូនចៅបើកូនចៅចេះធ្វើបុណ្យដូចពេលនឹងអញ្ចឹងទៅគ្រាន់កូនចៅខ្លះអត់ចេះទេចឹងបានក្នុងបៃដកភាគ56នឹងដែរមានសេដ្ឋីម្នាក់ស្លាប់ចោលទ្រព្យសម្បត្តិគាត់គាត់ទៅកើតជាប្រែតហើយអត់ចំណីអាហារគាត់នឹកឃើញទ្រព្យគាត់នឹកថាយីអញទ្រព្យសម្បត្តិអញនៅលើកូនទាំងអស់អញទៅរកកូនសិនក្រែងលោបានហូបស្រាប់តែធ្វើដំណើរមករកកូនមករកចុះរកឡើងរកវាអត់ឃើញកូនសោះតាមពិតកូនទទួលបានទ្រព្យសម្បត្តិពីឪពុកឡើងជាសេដ្ឋីហ្នឹងណាទ្រព្យសម្បត្តិទទួលបានហើយប្រហែលជាដីវាត្រូវប៉ាន់កូនគេលក់បង្ហើយវាទៅនៅស្រុកផ្សេងដូចស្រុកខ្មែរយើងថាដីវាត្រូវប៉ាន់គេលក់បង្ហើយទៅទិញបុរីនៅឯណាបាត់ហើយខ្មោចឪពុកវាអត់ដឹងមករកតែអាកន្លែងផ្ទះចាស់ដើររចុះឡើងចុះឡើងទៅស្រាប់តែរយររររមិនឃើញសោះមកដល់ក្រុងរាជក្រឹសទៅបង្ហាញខ្លួនឲ្យស្ដេចអាជាតសត្រូវឃើញអាជាត្រូវសួរផ្លែតថាណែលោកអ្នកបួសលោកទៅណាហើយស្ដេចនឹងមានស្មារតីមាំមកឃើញប្រែតហើយនៅសួរណាមនុស្សយើងឃើញប្រែតអត់ដែលសួរទេឃើញគឺរត់តែហ្មងយើងអាងអីអាងថាខ្មោចលងតាមពិតគ្នាមានលងអីគ្នាមកពីមុខគ្នាវាអាក្រក់ហើយតែបង្ហាញឲ្យយើងឃើញមិនបាននិយាយជាមួយទេរត់ហើយខ្មោចលងហើយដល់ទៅទៅបង្ហាញដល់ស្ដេចស្ដេចនឹងសួរថាអ្នកបួសណែឯងទៅណាប្រែតថាខ្ញុំមិនមែនអ្នកបួសទេខ្ញុំជាប្រែតហ៎ស្អីគេប្រែតខ្ញុំដែរស្គាល់ថាប្រែតនឹងខ្ញុំពីដើមជាមនុស្សចឹងដែរប៉ុន្តែខ្ញុំមិនជឿថាមានកំណើតប្រែតខ្ញុំជាសេដ្ឋីហើយខ្ញុំស្លាប់ចោលទ្រព្យសម្បត្តិមកមកកើតនៅលើដីនេះដែរជាកំណើតព្រលឹងជាកំណើតអតិសមានកាយដែលយើងហៅថាកំណើតព្រលឹងអត់ចំណីអាហាររងទុក្ខលំបាកហើយខ្ញុំទៅរកកូនព្រោះទ្រព្យសម្បត្តិដែលខ្ញុំធ្វើទាំងប្រមាណនៅលើដៃកូនទាំងអស់ឥឡូវខ្ញុំស្លាប់មកអត់បានយកមកកម្មសេនមកខ្ញុំទៅរកកូនក្រែងកូនជួយបានហូបអើលោករកឃើញហើយនៅអត់ទេរកអត់ឃើញទេកូនគេលែងនៅស្រុកនឹងហើយឬតំណឹងថាគេទៅនៅស្រុកអន្តកវិន្ទនគរហើយអើអីចឹងលោកគិតអាម៉េចទៀតខ្ញុំត្រូវទៅរកកូននៅឯនងទៀតបើសិនជាខ្ញុំមិនទៅមិនដឹងថាបានណាជួយខ្ញុំទេព្រោះទ្រព្យខ្ញុំនៅកូនទាំងអស់អាជាតិសត្រូវក៏បានផ្ដាំថាលោកទៅរកកូនទៅចោះរកឃើញក៏ដោយមិនឃើញក៏ដោយត្រូវត្រឡប់មកប្រាប់ដល់ខ្ញុំម្ដងទៀតពីព្រោះខ្ញុំមានសំណួរច្រើនចង់សួរគ្រាន់តែផ្ដាំប៉ុណ្ណេះចុះប្រែតនឹងក៏បាត់សមោលមើលលែងឃើញទៅប្រែតនោះដើរលិចវាលចូលព្រៃលិចព្រៃចូលវាលឲ្យទៅឃើញគេធ្វើបន់ជុំជុំតាណាទៅរកតំណងក្រែងឃើញកូនទៅឯនេះអត់ទៅឯនោះអត់ររាប់រាប់ខែរាប់ថ្ងៃញោមតម្រាំឃើញស្រាប់តែឥឡូវចៃដនរកផ្ទះថ្មីកូនឃើញណែអញ្ចឹងអញ្ចឹងអ្នកដូរផ្ទះថ្មីខ្មែរយើងនិមន្តប្រសងសូត្រមុនប្រកាសឲ្យដូនតាដឹងផងដែរខ្លាចគេលោមិនបានប្រកាសប្រាប់ដូនតាទៅរកអាផ្ទះចាស់ឆ្កែគេដេញខំបើអញ្ចឹងហើយតលប្រាប់ប្រកាសហើយឥឡូវមករកកូនប៉ុន្តែរកតម្រាំឃើញស្រាប់តែឃើញហើយឃើញអស់ចាណាឃើញផ្ទះកូនហើយឃើញផ្ទះថ្មីកូនហើយជួបកូនហើយហើយអស់ចាទៀតចំថ្ងៃកូនកំពុងធ្វើបន់ញោមនិយាយពីភ្ញៀវគេមករាប់រយរាប់ពាន់នាក់ឲ្យកក្រឹកកក្រែងនេះបានចំជាហេងអស់ចាដើររកកូនយូរថ្ងៃខែឥឡូវបានឃើញកូនចំថ្ងៃកូនធ្វើបន់ភ្ញៀវមកឡើងរាប់រយរាប់ពាន់នាក់ប៉ុន្តែទីបំផុតខ្មោចឪពុកអង្គុយយំដដែលហ៎ហើយមិនក៏អញ្ចឹងគេដូរសាសនាបាត់ហើយកូនគេដូរសាសនាបាត់ហើយកូនគេជឿលទ្ធិដតីទៅហើយកូនគេជឿទស្សនៈដតីទៅហើយគេធ្វើបន់ជុំគ្នានឹងមែនប៉ុន្តែអត់បានឧទ្ទិសជូនមេដាបៃតាអីទេគេឆ្ងាញ់តែមាត់គ្នាគេអ្នកនៅរស់ហើយតើហើយចឹងខ្មោចឪពុកមានទទួលបានអីបន្តិចអាឡ័យតែឆ្ងាញ់តែមាត់អ្នកនៅរស់ភ្ញៀវគេក៏ក្រឹកក៏ក្រែងដូច្នេះហើយខ្មោចឪពុកមានបានទទួលអី ទៅយំសោកសណោះនឹកថាទ្រព្យសម្បត្តិអញនៅលើដៃកូនទាំងអស់អញមករកតែមួយម៉ាត់មិនបានផងទៅវិញទាំងពោះទៅទេញោមហើយមានបានអីបាននឹកឃើញអាជាតិសត្រូវផ្ដាំក៏ត្រឡប់ទៅប្រាប់អាជាតិសត្រូវវិញអាជាតិសត្រូវក៏ធ្វើបន់ឧទ្ទិសឲ្យបានចំណីអាហារបរិភោគរួចចាក់ទុកនេះអ្នកដតីគេជួយទេបើសង្ឃឹមកូនខ្លួនឯងអត់បានមកពីអីមកពីកូនធ្វើបន់ដែរធ្វើបន់ឆ្ងាញ់តែមាត់អ្នកនៅរស់មកពីមិនគ្រប់អង្គនៃតក្ខិណានុបទានហើយចុះគ្រប់វិញហ្នឹងអាម៉េចទី1យើងចូលប្រគេនផ្ទាល់ទី2យើងឧទ្ទិសផ្ទាល់ទី3អ្នកស្លាប់នឹងមកទទួលអញ្ចឹងបានណាញោមណាឥឡូវញោមញាតបាននាំគ្នាធ្វើឲ្យខ្លាចក្រែងឪពុកម្ដាយដូនតាយើងដើររហើយកម្មវិធីនឹងក៏មានទាំងកសាងចេតិយអ្នកកសាងចេតិយតម្កល់អធិគុណនេះបានអានិសង្សមហត្តនោមានមហិទ្ធិឫទ្ធិនឹងច្រើនទៅណាមកណាអត់មានមាសត្រូវតាមផ្ចាញ់ផ្ចាលទេមហាបញ្ញោមានបញ្ញានឹងឆ្លាតមហាដេជោមានដេជះនឹងខ្លាំងមានយុសមានស័ក្តិតំណែងជាប្រគល់ឲ្យដោយសារមានដេជះអញ្ចឹងមកហុចមហាភោគោមានទ្រព្យសម្បត្តិនឹងច្រើនកើតឡើងមានទ្រព្យមានលៀបមានយុសដោយសារកសាងចេតិយនេះគឺកន្លែងតម្កល់អធិគុណកន្លែងគោរពបូជាចេតពាំងបូជាតបន្តិជាចេតយ៉ាងកន្លែងណាគេគោរពបូជាកន្លែងនឹងហៅថាចេតិយបើដូច្នេះអ្នកកសាងចេតិយនេះតម្កល់អធិគុណនឹងមានបុណ្យមានអានិសង្សមានដេជះខ្លាំងប៉កែមួយដែរណាញោមដូចជានាងម្នាក់ដែលកសាងចេតិយពីជាតិមុនមកដែលកើតមកជាតិនេះជាកំពូលអ្នកមានមួយមានទ្រព្យសម្បត្តិនៅក្រុងរាជក្រឹសឥឡូវទៅចាក់ច្រាកចាយចំណាយបូជាបច្ចេតិយព្រះសិរីបុត្រហើយអ្នកកសាងចេតិយអ្នកជួសជុលចេតិយឃើញតែបានអានិសង្សដោយកណាលរាជកុមារកើតក្នុងតកូលក្សត្រក៏ដោយសារជួសជុលចេតិយដែរបើដូច្នេះយើងកសាងចេតិយចំណាយដើមទុនធនធាននេះឧទ្ទិសចំពោះមេដាបៃតានឹងបានបុណ្យបានអានិសង្សប្រពៃថ្លៃថ្លាមិនតែប៉ុណ្ណោះទៀតសោតយើងក៏បានកសាងព្រះពុទ្ធរូបបដិមាដើម្បីអភិសេកនៅក្នុងទីនេះទៀតព្រះពុទ្ធរូបបដិមានេះនាំឲ្យយើងនឹងឯងបានគេគោរពគេបូជាយើងអ្នកម្ចាស់ព្រះបានបុណ្យប្រៀបដូចយើងនិមន្តព្រះអង្គមកគង់នាំសុខនាំចម្រើនដល់ពុទ្ធបរិស័ទហើយយើងធ្វើពិធីអភិសេកអភិបពបុត្រសេចធាតុនុបច្ច័យគឺប្រោះព្រំស្រោចស្រពលើកតម្កើងតម្លើងយោះតម្លើងស័កចាប់ពីពេលនេះទៅចាត់ទុកដូចព្រះពុទ្ធមែនតែនមកគង់នៅកន្លែងនេះប្រកាសដល់ទេវតាអរុក្ខរណតាឲ្យមកជួយថែអាសាការពារនាំសុខចម្រើនយើងផងដែរពុទ្ធបូជាមហាដេជោបូជាព្រះពុទ្ធនាំឲ្យមានដេជះធម្មបូជាមហាបញ្ញោបូជាពធនាំឲ្យមានបញ្ញាសង្ឃបូជាមហាធនណាំងបូជាប្រសង្ឃនាំឲ្យមានសម្បត្តិទ្រព្យធនច្រើនផងដែរហើយប្រគុណម្ចាស់ក៏បានជ្រះថ្លាកសាងសាលាឈរទាននៅទីនេះបានបុណ្យអានិសង្សទាំងយប់ទាំងថ្ងៃឲ្យតនណាគេប្រើប្រាស់បុណ្យរបស់យើងប្រើប្រាស់សាលារបស់យើងនេះនឹងបានបុណ្យបានអានិសង្សទាំងយប់ទាំងថ្ងៃដោយពាក្យថារាមរូបាវនរូបាយេចនាសេតុការកាបបញ្ចឧតបានញ្ចៈយេរតន្តិឧបសយ៉ាងទេសង្ទិវេចរតោចសទាបញ្ញងបវត្តទេធម្មដ្ឋាសិលសម្បណ្ណោទេចនាសកគាមិណោអ្នកណាកសាងដាំដើមឈើដាំផ្កាជាលំអទីវត្តទីអារាមអ្នកណាជីកបន្លាយជីកស្រះធ្វើផ្លូវថ្នល់ស្ពានសាលារៀនមន្ទីរពេទ្យអ្នកណាកសាងទីឧបស័យទីសំណាក់ផាអាស្រ័យអ្នកណាធ្វើដណ្ដងធ្វើអាងទឹកពីងទឹកឲ្យគេងូតគេផឹកប្រើប្រាស់នៅនោះបានបុណ្យទាំងយប់ទាំងថ្ងៃឥឡូវយើងកសាងទីឧបស័យគឺទីសំណាក់ផាអាស្រ័យនេះរមែងបានបុណ្យទាំងយប់ទាំងថ្ងៃឲ្យតែគេប្រើប្រាស់មួយយ៉ាងយើងឧទ្ទិសសេនាសនៈទឹកនេះឲ្យបានដល់មេដាបៃតាជីដូនជីតាផងដែរដូចជាប្រគុណជាអង្គម្ចាស់ឧទ្ទិសជូនដល់លោកបាសកហានសៅនិងឧបាសិកាអានអេនដែលទទួលអានិសង្សកម្រៃថ្លៃផលបុណ្យកសាងសាលានេះឲ្យកើតជាសេនាសនៈទឹកដល់ញោមប្រុសដល់ញោមស្រីដល់លោកយាយលោកតាព្រឹទ្ធាចារ្យបុព្វការីជនទាំងអស់ឲ្យទទួលបានបុណ្យកុសលរួចចាក់ទុកទោសហើយម្យ៉ាងទៀតសូមឲ្យកើតជាសេនាសនៈទឹកសម្រាប់អដ្ឋមនុញ្ញផលតាមការប្រាថ្នាឯញោមញាតិពុទ្ធបរិស័ទក៏មានមេត្តាបៃតាជីដូនជីតាម៉ាកុងដែលបាក់បែកចែកឋានទៅលោកខាងមុខដូចគ្នាក៏សូមឲ្យបានអដ្ឋមនុញ្ញផលកុសលផលបុណ្យនេះសោយសម្បត្តិទឹករួចចាក់ទុកទាំងអស់គ្នាផងដែរប្រគុណជាអង្គម្ចាស់អតីតបច្ច័យអធិការវត្តក៏សូមឲ្យបានរួចចាក់ទុកទោសទទួលអនុមោទនានៅកុសលផលបុណ្យនេះផងអតីតអាចារ្យគណៈកម្មការវត្តនេះទាំងអស់ក៏សូមឲ្យបានអដ្ឋមនុញ្ញផលសោយសម្បត្តិទឹកតាមសេចក្តីប្រាថ្នាពុទ្ធបរិស័ទជាប្រសង់ជាក្រហោះដែលបាននិមន្តអញ្ជើញចូលរួមក្នុងកម្មវិធីបុណ្យជួយតបជួយតែងជួយចាត់ជួយ ចែកលីសែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងពេងចិត្តបន្លែផ្លែឈើជួយដាំជួយស្លជួយស្លុកបងប្រហុកអំបិលប៊ីចេងទាំងចាស់ទាំងក្មេងជាវិយាវចៈអ្នកខ្វល់ខ្វាយរត់តុកបំរើជាបំរើប្រសងក្នុងកម្មវិធីបុណ្យនេះទាំងប្រគុណជាអង្គម្ចាស់ដែលសម្រួលទីកន្លែងសម្រាប់ធ្វើបុណ្យទាំងអាចារ្យគណៈកម្មការជួយខ្វល់ខ្វាយអ្នកមានយានជំនិះដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសងអ្នកថតរូបអ្នកថតវីដេអូអ្នកបើកមីក្រូអ្នកបើកធុងបាសពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានបានជួយអន្តរាគមន៍នឹងចូលចាប់មគ្គផលមកដល់ទីនេះសូមទេវតាថែអាសាការពារញោមញាតប្រគុណម្ចាស់គ្រប់ព្រះអង្គឲ្យបានជួបតែសេចក្តីសុខចម្រុងចម្រើនជារៀងរហូតតទៅប្រាថ្នាយ៉ាងណាឲ្យសម្រេចដូចសេចក្តីប្រាថ្នាការសម្ដែងកុសលមត្តចប់អេវ៉ាំង សាធុសាធុសា